Good morning. Good morning. នៅពេលដែលយើងនិយាយពី good morning អីគេខំចូលក្នុងគំនិតលោកអ្នកបងប្អូន Good morning នៅក្នុងអង់គ្លេសជាទូទៅគឺយើងនិយាយពីអរុនសួស្តីបាទគឺសំដៅទៅលើការស្វាគមន៍គ្នានៅវេលាពេលព្រឹកប៉ុន្តែសម្រាប់ព្រះពលិស្រាប់តានិងសាធីវីបាទគឺมันមានន័យយ៉ាងដូចនេះទៅបាទបើសិនជាមានន័យយ៉ាងដូចនេះបាទដូចជាភាសាអង់គ្លេសយើងមិនអាចនិយាយបានពេលយប់យើងមិនអាចនិយាយបានពេលរសៀលឬក៏ in any time ក្រៅពីពេលព្រឹកទេបាទប៉ុន្តែពាក្យ good morning នៅក្នុង prophetic word បាទគឺជាពាក្យ prophetic មួយជាពាក្យមួយដែលថ្លែងទំនាយជាពាក្យមួយដែលរំលឹកយើងជាពាក្យមួយដែលចង់ដាស់តឿនពួកបរិសុទ្ធថាដោយព្រោះអ្នកជាកូនអ្នកជាសង្ឃលួងជាសះដ៏ជាកេអកជារាជបរិសុទ្ធរបស់ព្រះបាទមិនថាពេលណាកលៈទេសៈណារដូវណាបាទពិភពលោកគេនឹងទៅជាយ៉ាងម៉េចបាទអ្នកនៅក្នុងស្ថានភាពណា always good morning គ្រប់ពេលគឺអ្នកតែងតែមានការចាប់ផ្ដើមគ្រប់ពេលតែងតែថ្មីគ្រប់ពេលបាទមានរបស់ល្អរងចាំអ្នកពីព្រោះពេលព្រឹកគឺជាពេលមួយដែលបណ្ដេញនៅស្បៃអន្តការបណ្ដេញនៅភាពងងឹតចេញបាទជាពេលមួយដែលគេធ្វើឲ្យភ្នែករបស់ផងយើងបានមើលឃើញច្បាស់នៅអ្វីៗនៅជុំវិញខ្លួនយើងជាពេលវេលាដែលធ្វើឲ្យមើលទៅឃើញទេសភាពស្រស់បំព្រងបាទជាពេលដែលគេមនុស្សម្នាដែលគេងលក់ទៅហើយចាប់ផ្ដើម web អាក់ហើយចាប់ផ្ដើមសារជាថ្មីឬអត់ new beginning បាទនេះជាការពិតអញ្ចឹងហើយយើងត្រូវយល់ភាសាបាទនៅក្នុងវប្បធម៌របស់គ្រីស្ទបរិស័ទហើយនឹងភាសានៅក្នុងបាទគ្រីស្ទបរិស័ទជាទូទៅអាមែនបាទថ្ងៃនេះបាទយើងចង់រៀននៅមេរៀនមួយដើម្បីរំលឹកគ្នាបាទមានចំណងជើងថាហេតុផលដែលគ្រីស្ទបរិស័ទត្រូវអធិដ្ឋានហើយតាមអត់បាទយើងធ្លាប់ដឹងហេតុផលរាប់មិនអស់តាមរយៈការអានព្រះបន្ទូលតាមរយៈការអធិដ្ឋានបាទហើយនឹងតាមរយៈការរៀនជាច្រើនមកហើយក៏ប៉ុន្តែយ៉ាងណាមិញបាទគឺយើងនៅតែត្រូវការឮយើងនៅតែត្រូវការដាស់តឿនយើងនៅតែត្រូវការបាទឮបន្ថែមទៀតដើម្បីឲ្យយើងអាចនឹងយល់ស្គាល់ហើយចងចាំព្រមទាំងតោងជាប់នៅគ្រប់ទាំងបាទសេចក្តីសន្យារបស់ផងព្រះដ៏ជាអម្ចាស់ទាំងថ្ងៃនេះខ្ញុំមិនទាន់បកស្រាយទៅស៊ីជម្រៅអីមួយតើតើនឹងការអធិដ្ឋានតមទេបាទគ្រាន់តែ overview ឲ្យផ្ដល់នៅហេតុផលបាទក្នុងន័យជាទូទៅដើម្បីឲ្យលោកអ្នកបងប្អូនយល់ហេតុអីបានគេត្រូវអធិដ្ឋានហេតុអីបានគេត្រូវតមហេតុអីបានគ្រីស្ទបរិស័ទត្រូវប្រកាន់យកតើអ្នកជឿហើយនឹងអ្នកដែលប្រកាន់យកហើយនឹងអ្នកដែលមិនប្រកាន់យកវាខុសគ្នាយ៉ាងម៉េចបាទ just give you an idea ផ្ដល់ឲ្យលោកអ្នកបងប្អូននៅគំនិតដើម្បីលោកអ្នកបងប្អូនធ្វើការសម្រេចចិត្តតាឆ្នាំនេះខ្ញុំគួរចាប់តាមតមឬអត់បាទហេតុអ្វីបានជាគ្រីស្ទបរិស័ទត្រូវការអធិដ្ឋានតមអត់នៅក្នុងជំនឿគ្រីស្ទបរិស័ទការអធិដ្ឋានតមគឺជាការអនុវត្តខាងវិញ្ញាណដ៏សំខាន់មួយដែលបានចែងយ៉ាងច្បាស់នៅក្នុងព្រះគម្ពីរតមមិនមែនជាការបង្អត់អាហារបាទដើម្បីទាមទារអ្វីមួយពីព្រះឬដើម្បីបង្ហាញពីភាពបរិសុទ្ធខាងក្រៅចាប់ឲ្យច្បាស់ណាបាទតមមិនមែនជាការទាមទារអ្វីមួយឬក៏ជាការបង្ហាញបាទដូចជាបែបសាសនានៅភាពបរិសុទ្ធនៅខាងក្រៅប៉ុន្តែគឺជាការសម្រេចចិត្តដើម្បីដាក់ទាំងចិត្តទាំងកាយនិងស្មារតីចុះចូលនៅចំពោះព្រះតើព្រះយេស៊ូវមានបន្ទូលថាម៉េចចូលឲ្យស្រឡាញ់ព្រះម្ចាស់នៃឯងឲ្យអស់ពីចិត្តគំនិតពីព្រលឹងហើយពីកម្លាំងរបស់ផងឯងអាមែនបាទអញ្ចឹងយើងបង្ហាញឲ្យចំពោះព្រះថាព្រះអង្គខ្ញុំចូលមកដើម្បីស្វែងរកព្រះអង្គ
ទាំងចិត្តទាំងកាយទាំងមโนសញ្ចេតនាបាទផ្អែកលើខ្លឹមសារនិងបទគម្ពីរការអធិដ្ឋានតមមានហេតុផលនិងគោលបំណងសំខាន់ដូចតទៅ1បាទដើម្បីស្វែងរកបំណងព្រះハរតីនិងការដឹកនាំពីព្រះចឹងនេះគឺជាគោលបំណងនៃការអធិដ្ឋានតមស្វែងរកព្រះハរតីរបស់ព្រះបាទពីព្រោះយើងដឹងថាលោកីនេះមានរឿងជាច្រើនហេតុការណ៍កើតឡើងជាច្រើនមាន too much opinion បាទមានគេហៅថាមតិយោបល់ការយល់ឃើញបាទច្រើនរាប់មកនោះក៏ប៉ុន្តែក្នុងនោះបាទប្រហែលជាមានតែមួយទេបាទឬគ្មានសោះបាទដែលជាបំណងប្រហែលទេព្រះមានការអីកើតឡើងបើយើង jump up conclusion យើងលោតទៅឲ្យសន្និដ្ឋានថាអូនេះហើយដែលគួរតែខ្ញុំធ្វើតែវាមិនមែនជាប្រហែលទេព្រះបាទយើងនឹងបរាជ័យម្ដងទៀតពាក្យថាម្ដងទៀតមានន័យថាពីមុនបរាជ័យហើយឥឡូវថែមមួយទៀតអាមែនបាទប៉ុន្តែបើសិនជាមកពីព្រះវិញបាទមិនតាមពិភពលោកនេះអត់មានអាទូស្គាល់អត់បញ្ហាទេពីព្រោះអ្វីដែលមកពីព្រះច្បាស់ខ្ញុំឧទាហរណ៍រឿងសាមញ្ញជាង10ឆ្នាំបងប្អូនឮព្រះបានប្រាប់ខ្ញុំបាទថាព្រះអង្គឲ្យខ្ញុំមកបង្កើតព្រះពលាសរតានិងសាធីវីដើម្បីត្រៀមទុកសម្រាប់ថ្ងៃចុងក្រោយហើយព្រះអង្គថាចាប់តាំងពីពេលដែលសរតាអាយុ20ឆ្នាំឡើងហេតុការណ៍ទាំងអស់នោះនឹងចាប់ផ្ដើមសម្រេចហើយខ្ញុំនិយាយ20ឆ្នាំមុនហេតុការណ៍កើតឡើងគេនិយាយថាអញ្ចេះអ្នកខ្លះរិះគន់តាំងពីពាក្យថាខ្ញុំឮព្រះមានបន្ទូលមកខ្ញុំពីព្រោះគេបដិសេធដាច់ក្បាលចោលតែម្ដងដូចចង្រិតគេកាត់ក្បាលអញ្ចឹងថាបាទព្រះមិនអាចនិយាយមកកាន់មនុស្សបានទេលើកលែងតែស្របតាមព្រះបន្ទូលបើអ្នកឯងនិយាយថាអ្នកឯងឮផ្ទាល់ពីព្រះគឺខុសហើយប៉ុន្តែទេវវិជ្ជារបស់ខ្ញុំអត់អញ្ចឹងបងព្រោះខ្ញុំឮតាំងព្រះតាំងថ្ងៃខ្ញុំជឿព្រះដំបូងបាទពេលវេលា20ឆ្នាំបានកន្លងផុតទៅខ្ញុំបានប្រាប់រឿងជាច្រើនហើយសេដ្ឋកិច្ចក៏ចាប់ផ្ដើមមានបញ្ហាបាទគ្រាន់តែ COVID lockdown ពុបអ្វីទាំងអស់ប្រែប្រួលស្ទើរតែ180រួចទៅហើយបាទខ្ញុំប្រាប់ជាបន្តនៅបេសកកម្មរបស់ព្រះពលាសរតានិងសាធីវីខ្ញុំក៏បានប្រាប់ផងដែរតាក់ទងទៅនឹងថានៅក្នុងគ្រប់ទាំងពិភពលោកទាំងមូលព្រះបានញែកទឹកដីមួយដុំសម្រាប់ពួកបរិសុទ្ធមិនមែនតែខ្មែរទេគ្រប់មកប្រទេសនៅក្នុងទូទាំងពិភពលោកកន្លែងណាដែលមានគ្រីស្ទបរិស័ទហើយព្រះអង្គប្រសិទ្ធនាមកន្លែងនេះព្រះអង្គញែកនោះថាកូសែនដូចជាព្រះអង្គយកជនជាតិអ៊ីស្រាអែលទៅទុកនៅអេស៊ីបចឹងហើយព្រះក៏ទុកម្ដុំសម្រាប់កម្ពុជាផងដែរនោះគឺជាពេញហួតបឹងស្នោបាទទុកសំទោសកូសែនមិនមែនពេញហួតបឹងស្នោទេកូសែនគឺជាតំបន់មួយបាទដីម្ដុំដែលចាប់តាំងពីទន្លេមេគង្គរហូតដល់កម្ពុជាក្រោមបដោយទទឹងចាប់តាំងពីស្ពានព្រះមុនីវង្សទៅដល់ស្ពានអ្នកលឿងអាហ្នឹងកូសែនបាទប៉ុន្តែនៅក្នុងកូសែននឹងព្រះបានញែកម្ដុំគឺពេញហួតបឹងស្នោទុកជាទីក្រុងពួកលេវីបាទខ្ញុំអត់ប្រាប់ច្បាស់បាទពេលដែលខ្ញុំនិយាយគេសើចពីព្រោះហេតុអីពីព្រោះមនុស្សគ្រាន់តែចាប់ផ្ដើមចង់តាំងទីលំនៅគ្រាន់តែឆ្លងផុតស្ពានព្រះមេវង្សមនុស្សចង់កញ្ញាញ់គ្រូហើយពីព្រោះពេលនោះស្ទះខ្លាំងណាស់ផ្លូវក៏ខ្វក់បាទហើយអត់មានអ្នកណាទៅឯកាលណាចេញផុតពីច្បារអំពើគេថាពួកអ្នកជនបទហើយប៉ុន្តែព្រះអត់យល់អញ្ចឹងទេពេលនោះគ្មានទេពលានយន្តហោះបាទគ្មានទេស្ពានអាកាសបាទពេញហួតបឹងស្នោបាទចាប់ផ្ដើមមុនខ្ញុំនិយាយនេះប្រហែលជា5ឆ្នាំតែអត់មានណាឮទេហើយក្នុងចំណោមពេញហួតទាំងអស់បឹងស្នោគឺជាគម្រោងមួយដែលសាងសង់ឲ្យអត់មានមនុស្សទៅនៅក្នុងមួយចំណោមពេញហួតទូទាំងរាជធានីភ្នំពេញហើយជាមួយគ្នាផងដែរក៏អត់មានប្រជាជនហ្វូណនដែលចូលដែរអត់មានទេអត់មានអ្វីដូចសប្តាហ៍ថ្ងៃនេះទេប៉ុន្តែព្រះដឹងព្រះប្រាប់យើងជាមុនលោកនេះបើសិនជាអ្វីសម្រេចបានហើយព្រះប្រាប់យើងប្រាប់មកធ្វើអីបើខ្ញុំឃើញភ្នែកហ្នឹងបាទទី1ទី2ទោះបីជាប្រាប់អ្នកតើអ្នកមានឱកាសផ្លាស់ប្ដូរទេ
ភាពខុសគ្នារវាងអ្នកលក់កញ្ច្រែងហើយនិងអ្នកជំនួញខុសគ្នាអ្នកលក់កញ្ច្រែងគឺគ្រាន់តែទៅលក់ដើម្បីចង់បានចំណេញយកមកចិញ្ចឹមជីវិតប៉ុន្តែអ្នកជំនួញអត់អញ្ចឹងទេអ្នកជំនួញគេមើលឃើញឱកាសគេ predict ទុកមុន20 30ទៅ50ឆ្នាំថា30ឆ្នាំទៀត50ឆ្នាំទៀតវានឹងមានអីកើតឡើងហើយគេរៀបចំ process របស់គេដើម្បីត្រង់យកអាចំណេញហ្នឹងឯងអានឹងអ្នកជំនួញបាទអញ្ចឹងហើយបានជាគេអាចចំណេញបានច្រើនហេតុអីពីព្រោះគេមើលឃើញបឹងគេមើលឃើញទីក្រុងគេមើលឃើញបឹងគេមើលឃើញហេដ្ឋារចនាសម្ព័ន្ធដូចជាគេពេលដែលគេទៅទិញបាទ1ហិកតាប្រមាណ100តែដល់ពេលកន្លែងនឹងអភិវឌ្ឍ1ហិកតារាប់លានដូចជាឧទាហរណ៍បាទនៅក្នុងបឹងតកួនយើងនេះកាលពីនៅទឹកស្អុយ1ហិកតាម៉ានចុះឥឡូវ1ហិកតាម៉ានឥឡូវនេះ1ការ៉េផ្លូវ60ម៉ែត្រ1ការ៉េ1200ក្នុងបើជាប់ផ្លូវអាចដល់1500ឬ2000ជាងក្នុង1ការ៉េកាលពេលដែលចាក់ដីទឹមពេញ1ហិកតាតែ4លាននេះតែឥឡូវនេះ1ការ៉េឡើងដល់ចាប់ពី1500ទៅជិត3000លោកអ្នកផងឃើញខុសគ្នាយ៉ាងម៉េចយើងពេលដែលនៅទឹកនៅពេលនៅដីខ្ញុំគិតថា1ការ៉េក្នុងពេលសប្តាហ៍ថ្ងៃអាចទិញបានលើសពី1ហិកតានៅពេលដែលវានៅជាទឹកលូអានឹង perspective បាទអញ្ចឹងហើយបានជាអីគេព្រះប្រាប់ហើយដល់ពេលឥឡូវនេះហេតុការកើតឡើងឥឡូវនេះគ្រាន់តែពេញហួតមួយចាប់តាំងពីខាងមុខច្បារអំពៅខាងក្រោយផ្លូវព្រែកប្រាបាទគ្រាន់តែគម្រោងដែលកំពុងតែ process 600ហិកតាជាទីក្រុងរណបដែលធំបំផុតនៅក្នុងទីក្រុងភ្នំពេញគ្រាន់តែបុរីមួយ600ជាងហិកតាខ្ញុំអត់ចាំបាច់ដើរលេងទៅណាទេខ្ញុំបើកតឡានហើយម៉ូតូនៅទៅក្នុងបុរីហ្នឹងក៏ចង់វិញអត់ទាន់ស្គាល់អស់នៅឡើយទេទោះបីខ្ញុំទៅនៅនោះ10ឆ្នាំហើយក៏ដោយជាការពិតអ្វីដែលខ្ញុំនិយាយកន្លែងនេះអានឹងឯង prophetic ព្រះឲ្យយើងមើលឃើញនៅពេលដែលព្រះមានបន្ទូលមកកាន់យើងបាទខុសពី opinion របស់លោកី opinion របស់លោកីរាប់រយរាប់ពាន់ក៏ប៉ុន្តែក្នុងនោះប្រហែលជាមានតែមួយទេឬគ្មានសោះអញ្ចឹងតើធ្វើយ៉ាងម៉េចដើម្បីឲ្យប្រជារាស្ត្ររបស់ផងព្រះនឹងដឹងថាណារបស់មកពីព្រះពីព្រោះភាពខុសគ្នារវាងមកពីព្រះនិងមកពីមនុស្សពីដំបូងអត់ខុសគ្នាទេដើរបាន1ឆ្នាំ2ឆ្នាំ5ឆ្នាំទៅវាខុសគ្នាកាន់តែឆ្ងាយទៅឆ្ងាយទៅរហូតដល់មួយគេទទួលពរជាបរិបូរណ៍ abundant blessing មួយទៀត nothing ហើយពេលដែលយើងអត់ច្បាស់នឹងហើយដែលព្រះគម្ពីរប្រាប់ថាម៉េច fasting and seek God ចូលទៅរកព្រះអធិដ្ឋានតមហើយស្វែងរកព្រះអង្គមួយណាមកពីព្រះ show me អានឹងគឺគេតមគេប្រើការតមយល់វិញចង់និយាយអត់ភាពខុសគ្នាគឺកន្លែងហ្នឹងបាទលោកនេះបើបងប្អូននៅធ្វើជំនួញធំវិញឥឡូវនេះអាយដាមសុនចន្ទថុលដែលជាអនុទី2បាទខាងអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជា CDC ទោះបីជាលោកធ្លាប់ធ្វើជា CEO បាទរបស់ផងបាទក្រុមហ៊ុនអាមេរិកប្រចាំនៅស្រុកថៃហើយនឹងរៀនបានជាច្រើនហើយបត់ពិសោធន៍រាប់មិនអស់ប៉ុន្តែលោកនៅតែចង់ជំរុញវិនិយោគបាទកម្ពុជាតែលោកធ្វើម៉េចលោកទៅអញ្ជើញ professor ដែលគេហៅ well known បាទនៅក្នុង Harvard មកដើម្បីឲ្យធ្វើបាឋកថាណែនាំប្រាប់យុទ្ធសាស្ត្របន្ថែមទៀតគួរធ្វើយ៉ាងម៉េចបាទដើម្បីអាចទាញវិនិយោគសម្រាប់ប្រទេសកម្ពុជាបានទៀតលោកអ្នកបងឃើញមនុស្សធម្មតាពេលខ្លះគេហ៊ានចំណាយរាប់លានបាទចំណាយរាប់លានខ្ញុំឧទាហរណ៍ពេលដែល Starbucks ចាប់ផ្ដើមទៅលក់នៅប្រទេសជប៉ុនដំបូង Starbucks អត់ success ទេព្រោះជប៉ុនអត់ចូលចិត្តផឹកកាហ្វេឡើយបាទចូលអត់ចុះហ្មងប្រទេសជប៉ុន
ប៉ុន្តែមានអ្នកទីផ្សារម្នាក់ប្រាប់ថាខ្ញុំអាចធ្វើបានតែខ្ញុំសុំពេល20 ឆ្នាំហើយគាត់ចាប់ផ្ដើមយកជាតិកាហ្វេទៅលាយស្ករគ្រាប់ធ្វើជាស្ករគ្រាប់កាហ្វេហើយចាប់ផ្ដើមលក់ហើយធ្វើទីផ្សាររហូតដល់ឥឡូវនេះ Starbucks successful នៅប្រទេសជប៉ុនជនជាតិជប៉ុនដែលមិនចេះផឹកកាហ្វេទាំងអស់ត្រឡប់ជាផឹកអ្នកជំនាញគឺអញ្ចឹងអានឹងគឺទើបគេហៅអ្នកជំនាញលោកអ្នកប្រឹក្សាជាមួយមនុស្សអ្នកត្រូវការរាប់ពាន់អាចរាប់លានមានអ្នកខ្លះមិនមែនយកលុយលោកអ្នកទេតែទាមទារភាគហ៊ុនតែម្ដងអ្នកខ្លះគេប្រាប់ថា business នេះខ្ញុំអាចជួយបានបាទហើយខ្ញុំធានាដើរប៉ុន្តែអ្នកហ៊ានឲ្យខ្ញុំ 20% អត់នៃ stakeholder របស់អ្នកគេទាម 20% ជាប្រចាំហ្មងគេឲ្យ advice តែប្រហែលម៉ាត់ទេប៉ុន្តែវា work យើងអត់ហ៊ានបង់យើងអត់ទៅមុខទេតែបើយើងហ៊ានបង់យើងទៅមុខបាទដូចជាក្រុមហ៊ុន Ford Henry Ford ពេលដែលគាត់ចាប់ផ្ដើមរីកចម្រើនឧស្សាហកម្មខ្លាំងមែនទែនគាត់ stuck ដោយសារអីគេដោយសារតែបុគ្គលិកធ្វើការធ្ងន់ពេកបាទហើយបានប្រាក់ខែតិចតួចអញ្ចឹងគេឈប់អស់ភាគច្រើនគាត់ថាបើអញ្ចឹងទៀតគាត់ប្រគល់បញ្ចេញមួយណាអត់កើតទេពីព្រោះយកតែលុយដែលចំណាយនេះយកទៅបង្កើតបុគ្គលិកថ្មីហើយបុគ្គលិកថ្មីបរៀនឲ្យគេទៅបាត់បរៀនឲ្យគេទៅបាត់បាទទីបញ្ចុះគាត់នឹកឃើញធ្វើរឿងពីរហើយរឿងពីរហ្នឹងការពិតគាត់បាទមកពីអ្នកប្រាជ្ញអគ្គិសនីទេក្នុងពេលដែលគាត់កំពុងតែជំរុញ production គាត់បែរទៅជាកាត់ម៉ោងបន្ថយឲ្យបុគ្គលិកធ្វើការពី9ម៉ោងមក8ម៉ោងបាទក្នុងពេលដែលគេរកចំណេញមិនឃើញគាត់បន្ថែមប្រាក់ខែបុគ្គលិក2ដងពី1ម៉ោង$3ទៅ1ម៉ោង$5ឬ1ម៉ោង$2ទៅ1ម៉ោង$5បាទ strategy បែបនេះមើលទៅដូចឈួតពីព្រោះប្រធានក្រុមហ៊ុនទាំងអស់នៅទូទាំងពិភពលោកចាប់ផ្ដើមរិះគន់គាត់ប៉ុន្តែកន្លះឆ្នាំក្រោយមកក្រុមហ៊ុនគាត់ស្ទុះងើបដូចអី strategy អាហ្នឹងគេហៅថា strategy យុទ្ធសាស្ត្រស្ដាប់ទៅធម្មតាណាស់ប៉ុន្តែវាអត់ធម្មតាទេពីព្រោះវានឹងបដូរលទ្ធផលទាំងស្រុងលោកអ្នកដែលស្គាល់ព្រះអង្គថាម៉េចព្រះរបស់យើង wonderful counselor ព្រះដ៏ជួយគំនិតមិនមែនធម្មតា not simple not by experience but wonderful counselor នេះជា nature របស់ផងព្រះអង្គដោយ proclamation បាទថ្លែងទំនាយដោយអេសាយអញ្ចឹងគ្មានការប្រឹក្សាណាមួយដែលឆ្លោះទេគ្មានការប្រឹក្សាមួយដែល fail ទេគ្មានការប្រឹក្សាមួយណាដែលបរាជ័យទេហើយ free of charge ឲ្យ free អត់យកលុយចុះមិនក៏មិនចូលទៅសួរខ្ញុំអត់យល់ពីគ្រីស្ទបរិស័ទទេគេចំណាយពេលទៅ council គេចំណាយពេលទៅរៀន CEO គេចំណាយពេលទៅរៀនពីគ្រូជោគជ័យគេស្ដាប់តែនេះគេស្ដាប់តែនេះបាទសូម្បីតែចំណាយរាប់ឆ្នាំក៏គេទៅដែរដោយ expect get something better ប៉ុន្តែគេអត់តិចណាស់ដែលទម្លាប់ខ្លួនចូលទៅរកព្រះសម្រាប់ខ្ញុំមិនថាព្រះបលិសម្រាប់តាដើរដល់ថ្ងៃនេះឬសារ TV ឬក្នុងមួយជីវិតខ្ញុំធ្លាប់ឲ្យយោបល់គេតែខ្ញុំអត់ដែលទៅរកយោបល់ពីអ្នកណាទេហេតុអីពីព្រោះខ្ញុំមានម្នាក់ដែលលើសជាងទាំងអស់គឺព្រះបាទខ្ញុំចូលទៅរកតែព្រះខ្ញុំប្រឹក្សាតែជាមួយតែព្រះបាទខ្ញុំចំណាយពេលជាមួយតែព្រះគឺគ្រប់គ្រាន់ទេមិនថាមានអីកើតឡើងនៅក្នុងលោកខ្ញុំអាចដឹងមុន10ឆ្នាំឬ20ឆ្នាំពីព្រោះព្រះប្រាប់ខ្ញុំទាំងអស់បាទហើយខ្ញុំនេះមិនដែលមានសភាពការធ្លាក់លើក្បាលទេហេតុអីយើងមានសភាពការធ្លាក់លើក្បាលតើយើងអង្គុយក្នុងអាគារយើងនឹងអាគារបាក់បើខ្ញុំដឹងបាក់មុនរឿងអីខ្ញុំត្រូវរត់ខ្ញុំត្រូវរត់ចេញហើយខ្ញុំនិយាយនេះមិនមែនតែខ្ញុំទេឲ្យតែជាពួកបរិសុទ្ធដែលចេះស្គាល់ចេះស្ដាប់ចេះទំនាក់ទំនងជាមួយព្រះហេតុអីអ្នកជាកូននៃព្រះដ៏ខ្ពស់បំផុតទុកឲ្យសភាពការធ្លាក់លើក្បាលមិនបានព្រះប្រាប់អ្នកមុនយើងត្រូវសួរខ្លួនយើងហេតុអីបានតែរឿងទាំងអស់ surprise រហូតអញ្ចឹងព្រះជ្រាបអស់ទាំងពាក្យសម្ដីមិនតន់នៅគិតព្រះជ្រាបតាំងពីថ្ងៃមុនថ្ងៃយើងកើតគ្រប់យ៉ាងយើងឮយើងទន្ទិញពាក្យនេះក៏ប៉ុន្តែជាមួយគ្នាយើងអត់ដែលដឹងសោះ
អានេះរៀននិយាយខ្លួនឯងផោខ្លួនឯងគ្រីបោសាទអត់មានណាបកែគ្រីបោសាទទ្រឹស្ដីបកែបាទប៉ុន្តែជាមួយគ្នាការអនុវត្តតាមពាក្យដែលខ្លួនបរៀនឬក្រមខ្លួនរៀនគឺអត់មានហ្មងអញ្ចឹងគេខ្លាចជាអ្នកសាសនាខ្ញុំនៅតែចាំពាក្យ Bruce Lee គាត់និយាយពាក្យសាមញ្ញខ្លាំងណាស់បាទអត់ស្គាល់ Bruce Lee ស្គាល់ Lee Hsien Loong បានគាត់ថាខ្ញុំមិនខ្លាចទេនៅចេះ1000ក្បាច់ហ្នឹងគឺចង់និយាយក្បាច់មួយដែលបាទបដាល់គាត់ថាខ្ញុំខ្លាចតែអ្នកចេះមួយក្បាច់គត់តែហាត់1000ដងបាទភាពខុសគ្នាគឺអញ្ចឹងមួយក្បាច់ហាត់1000ដងមានភាពស្ទាត់ជំនាញជាងចេះ1000ក្បាច់តែហាត់តែម្ដងមួយក្បាច់តែម្ដងរឿងពីព្រះកុំចង់ចេះច្រើនពេកចេះមកត្រឹមស្រឡាញ់គោរពកោតខ្លាចព្រះបានហើយបើមានចំណេះក៏គោកប៉ុន្តែមិនចេះស្ដាប់សំឡេងព្រះឈប់រៀនទៅស្ដាប់សំឡេងព្រះសិនទៅអាមែននេះវាជាការពិតអញ្ចឹងហើយបានជាព្រះពលិស្រាប់ថាចេះតែជំរុញទទូចឲ្យចូលទៅរកព្រះពីព្រោះក្នុងโลกនេះគ្មានមនុស្សណាម្នាក់ដែលគ្រាន់បើទេបើប្រៀបធៀបនឹងព្រះអាមែនមានព្រះអ្នកឈ្នះលើគ្រប់ស្ថានភាពទាំងអស់មិនថាសភាពការមិនថាធម្មជាតិមិនថាមនុស្សទេអាមែនអញ្ចឹងហើយបានជាអីគេបានជាការចូលមករកព្រះជាម្ចាស់គឺស្វែងរកបំណងបហាទេព្រះបាទវាជាការសំខាន់នៅក្នុងព្រះគម្ពីរកិច្ចការចំពុក13ខ1ដល់ខ3ដែលយើងបានអានតើគេដឹងថាគេស្គាល់គេយល់បេសកកម្មដោយរបៀបណាសូមជំនុំមកពួកអង្គយកថ្មីចែហ្មងគ្រាន់តែជឿព្រះអត់ដឹងនឹងធ្វើបេសកកម្មនេះហើយតើគេដឹងថាតើគេគួរចាត់អ្នកណាពីព្រោះក្នុងចំណោមអ្នកបម្រើព្រះដែលធ្វើការជាមួយគេស្រឡាញ់គ្នាគ្មានណាចង់បែកគ្នាទេហើយមនុស្សកំពុងតែធ្វើការជាមួយគ្នាលោកឡើងជាមួយគ្នាស្រាប់តែបាទយើងដកខ្លួនបាទបុគ្គលផ្ទាល់ក៏មិនចង់ទៅដែរបំលឺសម្លេងព្រះតែគេដឹងតាមរយៈព្រះវិញ្ញាណតើគេដឹងតាមរយៈព្រះវិញ្ញាណនៅពេលណាមិនមែនទេកំពុងតែអង្គុយបាទផឹកជុំគ្នាស្រាប់ព្រះវិញ្ញាណប្រាប់តែងើពីផឹកទៅផ្សាយនឹងល្អអញញ៉ៃ2នាក់អត់ទេអធិដ្ឋានឲ្យតបអាមែនបាទនេះគឺជាការពិតអញ្ចឹងយើងស្គាល់ប្រតិព្រះដោយរបៀបហ្នឹងទី2ដើម្បីបង្ហាញពីការប្រែចិត្តនិងការបន្ទាបខ្លួនការតមគឺវាជាការសម្ដែងខាងក្រៅអំពីសេចក្តីពិតដែលនៅខាងក្នុងថាព្រះអង្គខ្ញុំប្រែចិត្តព្រះអង្គខ្ញុំបន្ទាបខ្លួននៅចំពោះខ្ញុំបាទយ៉ាងម៉េចដែរខ្ញុំអត់មានអីអ្នកណាទាំងអស់បាទខ្ញុំគ្មានជាអ្វីទាំងអស់នៅចំពោះព្រះជាអម្ចាស់យើងឃើញព្រះគម្ពីរយ៉ូអែលថាម៉េចបាទចូលឯងវិលមកឯអញឲ្យអស់ពីចិត្តដោយតមហើយយំពីលៀបបងថាម៉េចបាទមិនត្រូវឲ្យហែកអាវតែត្រូវហែកចិត្តផ្លាស់ប្ដូរខាងក្នុងបាទខគម្ពីរទាំងអស់យើងនឹងរំអិតនៅក្នុងរាល់សប្តាហ៍នៅក្នុងរយៈពេលតម40ថ្ងៃនេះបាទប៉ុន្តែថ្ងៃនេះខ្ញុំគ្រាន់តែ go through ទេបាទយ៉ូណាសចំពុក3ខ5ទៅខ10ទីក្រុងនីនីវេទាំងមូលអាណាចក្រមិនមែនផ្ទះមកគ្រួសារទេដែលសម្រេចអសានវត្តដោយឋានសួគ៌ថាត្រូវដុតចោលប៉ុន្តែព្រះអង្គសុខចិត្តបាទផ្លាស់ប្ដូរប្រតិនៅពេលដែលគេបន្ទាបខ្លួនលោកអ្នកបង imagine how fasting and pray so powerful ដែលអាចបដូរ counsel ឋានសួគ៌ទាំងមូលបានអាមែន3ដើម្បីពង្រឹងកម្លាំងខាងវិញ្ញាណហើយនឹងយកឈ្នះសេចក្តីល្បួងបងថាម៉េចវិសាច់វិញ្ញាណឯងប្រុងជាស្រេចព្រះអង្គដឹងគ្រប់អ្នកជឿដែលស្រឡាញ់ព្រះគឺវិញ្ញាណតែងប្រុងប្រៀបជានិច្ចដើម្បីនឹងចុះចូលប៉ុន្តែព្រះអង្គថាប្រុងតែវិញ្ញាណមានតែទ្រឹស្ដីទេអូនតោះសាច់ឈាមឯងខ្លាំងដែរតោះសាច់ចាំមីអាមែនតើអ្នកណាមានវិញ្ញាណប្រុងដែលល្អជាងគេពេត្រុសព្រះអង្គ
ទោះបើមនុស្សទាំងអស់គ្នាបដិសេធខ្ញុំមិនអាចទេទោះបើមនុស្សទាំងអស់គ្នារត់ចោលខ្ញុំសឹកចិត្តជាប់គុកហើយខ្ញុំត្រៀមទាំងស្លាប់ទៀតផងតើគាត់និយាយចេញពីវិញ្ញាណទេ of course តើវិញ្ញាណគាត់ប្រុងប្រៀប of course ប៉ុន្តែសាច់ឈាមគាត់ខ្សោយដល់ពេលសាច់ឈាមគាត់ខ្សោយយ៉ាងម៉េចដែរមិនត្រឹមតែបដិសេធប្រមាថទៀតអាមែននេះគឺជាការពិតបាទអញ្ចឹងហើយបានជាអីគេយើងត្រូវការកម្លាំងខាងវិញ្ញាណបាទដើម្បីកុំឲ្យមាត់ក្បត់ចិត្តអាមែនដូចបងប្អូនបើនៅពេលដែលបងប្អូនស្ដាប់ព្រះបន្ទូលបងប៉ះពាល់ចិត្តបងប្អូនថាខ្ញុំស្រឡាញ់ព្រះអង្គខ្ញុំនឹងរក្សាថ្ងៃអាទិត្យពេលបងប្អូននិយាយដោយវិញ្ញាណប៉ុន្តែជាមួយគ្នាដែលព្រោះសាច់ឈាមបងប្អូនខ្សោយថ្ងៃសៅរ៍ឡើងគេវល់ទៅពងសំទៅបាត់អាពេលនិយាយមិនខ្ញុំអត់ជឿថាផទេខ្ញុំជឿថានិយាយដោយវិញ្ញាណប៉ុន្តែមិនព្រមស្ដាប់តាមពាក្យបាទដែលខ្លួនឯងនិយាយហើយទៅអានឹងខ្ញុំក៏អត់គោរពថាផដែរតែអានេះវាជាបង្ហាញពីកំសោយសាច់ឈាមដែលយើងមិនអាចធ្វើបាននៅពេលដែលសាច់ឈាមរបស់យើងបាទមានកម្លាំងដល់80ហើយវិញ្ញាណយើងមានកម្លាំងតែ20សាច់ឈាមវាអូសហើយបងប្អូនដែលឮព្រះគម្ពីរប្រើពាក្យស្រៀកស្រៀកមានន័យថា level ឬរបស់ពីរនឹងវាអត់នៅក្នុងកម្រិតស្មើគ្នាអាហ្នឹងហៅថាស្រៀកបាទហើយព្រះអង្គតែងតែយកការទឹមគូពីព្រោះគោពីរដាក់នៅលើនឹមមួយគឺគោនឹងដាច់ខាត់ត្រូវតែកម្ពស់ស្មើគ្នាកាលណាកម្ពស់ស្មើគ្នាទម្ងន់វាចែកគ្នា 50% ម្នាក់អញ្ចឹងវាអត់មានអ្នកណាខ្លាំងជាងអ្នកណាទេក៏ប៉ុន្តែកាលណាតែវាស្រៀកនឹមមានន័យថានឹមហ្នឹងវាមួយខ្ពស់មួយទាបបាទអញ្ចឹងសួរថាតើទម្ងន់សកត់លើអាណាគឺអាធ្ងន់មិនមែនអាស្រាលទេគឺអាខ្ពស់មិនមែនអាទាបទេពីព្រោះអាខ្ពស់វាប៉ះនឹមអាទាបអត់ប៉ះឯនឹមមកបាទហើយព្រះប្រៀបធៀបរឿងហ្នឹងទៅជាអាពាហ៍ពិពាហ៍ការជ្រើសរើសគ្រួសារអ្នកជឿដូចគោខ្ពស់អ្នកដែលអត់ជឿដូចសត្វគោដែលទាបជាងនៅពេលដែលយកមកទឹមជាមួយគ្នាទម្ងន់សកត់លើយើងអ្នកជឿនឹងឯងបាទយល់អ្វីខ្ញុំចង់និយាយអត់បាទអានេះគឺចឹងតែនៅពេលដែលវាស្មើគ្នាសាច់ឈាមយើងហើយនឹងព្រលឹងវិញ្ញាណយើងស្មើគ្នាយើងទៅទាំងស្រួលសាច់ឈាមក៏ទៅស្រួលវិញ្ញាណក៏ទៅស្រួលដែរបាទហើយបើសិនជាវិញ្ញាណខ្លាំងជាងបាទដោយបៀលកាអញ្ចឹងกระดาษឆែតបាទប្រងផ្ដាសាយគេថាប្រងផ្ដាសាយទៅពេទ្យអត់ណាกระดาษណាអាហ្នឹងនៅពេលដែលវិញ្ញាណយើងខ្លាំងជាងយើងមើលឃើញអីទាំងអស់ ping យើងមើលឃើញអីទាំងអស់ positive បាទអាមែនបាទតែបើសិនជាវិញ្ញាណយើងខ្សោយវិញសាច់ឈាមយើងខ្លាំងវិញគ្រាន់តែកោពោះក្រោចបាទទោះបីជាទៅណាក៏ដោយបាទអូមកថាឥឡូវបញ្ញាប់ទៅឲ្យប៉ែតអត់ទេនៅក្បែរកន្ទប់ទឹកសិនបាទខ្លាចលោកវាបត់ជើងខ្លាចលោកវារាកអាហ្នឹងយើងដឹងបាទការព្រួយបារម្ភបាទយើងឃើញនៅក្នុងកន្លែងនេះព្រះគម្ពីរបានប្រាប់សូម្បីតែព្រះយេស៊ូវផ្ទាល់ដែលវិញ្ញាណជាព្រះតែសាច់ឈាមព្រះអង្គជាមនុស្សព្រះអង្គនៅតែមិន depend ទៅលើតែវិញ្ញាណទេព្រះអង្គនៅតែវាយដំរូបកាយខាងសាច់ឈាមដោយការតមអត់មុនពេលចាប់ផ្ដើមពន្ធកិច្ចបាទទី4ស្វែងរកការរំដោះស្វែងរកការការពារស្វែងរកសេចក្តីសង្គ្រោះនៅពេលគ្រាសត្វលោកអ្នកបងផែនដីគឺជាលានដ្ឋាននៃសង្គ្រាមផែនដីគឺមានខ្មាំងសត្រូវបើយាយីផែនដីពេលណាក៏អសន្នដែរកុំនិយាយថាពេលណាអត់អសន្នពេលណាក៏អសន្នដែរពីព្រោះវាស្ថិតនៅក្នុងអំណាចនិងអាវ៉ាត់របស់បាទអញ្ចឹងតើធ្វើម៉េចពេលខ្លះអសន្នតូចពេលខ្លះអសន្នធំបាទអាពេលអសន្នតូចយើងទប់បានដោយកម្លាំងយើងចោះវាអសន្នធំយើងត្រូវការព្រះអាមែនបាទនឹងការពិតអញ្ចឹងខ្ញុំឧទាហរណ៍អាសន្នធំដូចគេរឿងអេស្ទើអាសន្ននេះមិនមែនអាសន្នធម្មតាទេអាសន្ននេះអាសន្នបាត់ពូជសាសអាសន្ននេះអាសន្នដែលគេប្រងដកអត់ឲ្យមានអ៊ីស្រាអែលនៅលើផែនដីទៀតហើយអាសន្ននេះគ្មានណាជួយបានទេហើយយើងឃើញព្រះគម្ពីរឲ្យលក្ខខណ្ឌថាម៉េចអេស្ទើជាអគ្គបរិយាអគ្គមហេសីដែលស្ដេចគប់ប្រទេសបំផុតក៏ជួយមិនបានឃើញព្រះដាក់លក្ខខណ្ឌនេះស្ដេចអូហាស៊ូរុសដែលស្រឡាញ់អេស្ទើបំផុតក៏ជួយមិនបាន
អត់មានអ្នកណាក្នុងនាមជាមនុស្សជួយបានទេហើយលក្ខខណ្ឌនៅក្នុងព្រះគម្ពីរព្រះអង្គឲ្យកប់សេរីមកឲ្យកម្រិតអេស្តូដែលជាអព្រាអគ្គមហេសីឲ្យដល់អូហាសរុះដែលបាទអធិរាជតែនៅតែជួយអត់បានព្រះគម្ពីរចង់ប្រាប់យើងថាអីគេព្រះគម្ពីរចង់ប្រាប់យើងថាមនុស្សទោះបីធំប៉ុណ្ណាតែមានដែនកំណត់បាទក៏ប៉ុន្តែនៅពេលដែលមនុស្សថាខ្ញុំអស់ផ្លូវបងថាសម្រាប់អញមកคลิกហើយដល់ទីបញ្ចប់យើងឃើញព្រះអង្គដោះស្រាយរឿងព្រះអង្គគឺដោះស្រាយពេលខ្លះខ្ញុំព្យាយាមខ្ញុំមិនមែនមិនជឿតែពេលខ្លះខ្ញុំព្យាយាមទាញគំនិតរបស់ព្រះខ្ញុំអធិដ្ឋានណាខ្ញុំថាមើលជាមួយព្រះអង្គចេញទៅផ្លូវណាជាមួយចេញទៅចេះជាមួយចេញទៅចេះជាមួយចេញទៅឆ្កយខ្ញុំថាចំមិនគាត់ងាយវាបងវិធីព្រះអង្គសាមញ្ញស្រួលអារឿងដែលលំបាកយើងគិតមិនយល់ស្មុគស្មាញដូចចាក់ស្រេះក្នុងខួរក្បាលដល់ពេលដែលព្រះអង្គធ្វើស្រួលជាងបកចេញទៀតដូចរឿងអេស្ទើដល់ពេលព្រះអង្គដោះស្រាយអត់មានបាក់ណាបើសារមួយបញ្ជាសម្រាប់អញចេញសារមួយទៀតបញ្ជាឲ្យការពារខ្លួនឃើញអត់គាត់ reverse តាអត់មានបាក់ហ្នឹងយល់ទេបាទយឹកហើយទីបញ្ចប់យ៉ាងម៉េចដែរអត់មានណាការពារយើងបានទេមានតែព្រះឯងបាទអាមែនបាទខ្ញុំប្រាប់ឲ្យថាខ្ញុំអត់លំអិតទេពីព្រោះយើងលំអិតនៅពេលក្រោយចំណុចទី5ដើម្បីទទួលបានជ័យជំនះក្នុងការប្រយុទ្ធខាងវិញ្ញាណយើងឃើញព្រះគម្ពីរម៉ាកុសចំពុក17និងព្រះគម្ពីរម៉ាថាយ17និងម៉ាកុសចំពុក9ព្រះយេស៊ូវមានបន្ទូលថាម៉េចពួកសិស្សថាព្រះអង្គហេតុអីព្រះអង្គដេញអរិយចេញហើយខ្ញុំដេញអត់ចេញព្រះអង្គថាពីព្រោះអរិយវាខុសនេះអរិយហ្នឹងឯងដេញមិនចេញពីព្រោះអរិយហ្នឹងតតតត្រូវអត់ព្រះអង្គថាតតអញ្ចឹងអរិយមានច្រើនប្រភេទណាបាទវាមានគីឡូធ្ងន់គីឡូស្រាលអាគីឡូស្រាលយើងដេញវាចេញតែគីឡូធ្ងន់ក្បាលវារឹងបន្តិចបាទតតែយើងតបានវាអាចចេញហើយព្រះនិយាយច្បាស់បាទឥឡូវយើងមើលការតមអាហារដែលត្រឹមត្រូវតាមរបៀបដែលព្រះយេស៊ូវបរៀនតើតមិនទៅម៉ាថាយចំពុក16បងថាម៉េចពេលតមកុំឲ្យធ្វើមុខកយើបាទកុំឲ្យបង្ហាញប្រាប់ឲ្យគេដឹងថាខ្លួនឯងតមដើម្បីទទួលការសរសើរពីមនុស្សអត់ត្រូវការពីមនុស្សទេបងថាតមគឺត្រូវការពីព្រះមិនត្រូវការពីមនុស្សទេត្រូវការចម្លើយត្រូវការទទួលស្គាល់ត្រូវការដំណោះស្រាយពីព្រះបាទតមយ៉ាងម៉េចដែរគឺត្រូវតមដោយអីគេតមដោយស្រឡាញ់តមដោយស្រឡាញ់ព្រះតមដោយស្រឡាញ់មនុស្សប៉ុន្តែតមកុំភ្លេចមិនមែនជាពិធីរបស់សាសនាទេបាទការសម្រេចចិត្តតមត្រឹមត្រូវហើយប៉ុន្តែជាមួយគ្នាផ្លាស់ប្ដូរផងព្រោះព្រះគម្ពីរអេសាយប្រាប់ថាម៉េចព្រះអង្គរិះគន់ប្រជាជនអ៊ីស្រាអែលចូលចិត្តតមតែអត់ផ្លាស់ប្ដូរទេគេធ្វើបែបសាសនាប៉ុណ្្នឹងឯងអាមែនបាទហើយសម្រាប់ខ្ញុំជឿអបចិត្តបើបងប្អូនពួកជំនុំណាម្នាក់ដែលស្រឡាញ់គោរពស្ដាប់បង្គាប់ហើយកោតខ្លាចដល់ព្រះចម្ចាស់ហើយគាត់ស្វែងរកព្រះដោយការតមពិតប្រាកដមែនណាគាត់អត់អាចលាក់ទុកអំពើបាបណានៅក្នុងជីវិតគាត់ទេលាក់ទុកព្រះអត់ឆ្លើយគេគាត់ចង់បានចម្លើយអញ្ចឹងដៃខាត់គាត់ត្រូវតែផ្លាស់ប្ដូរអាមែនបាទតើការតមអាហារជាសេចក្តីបង្គាប់របស់ព្រះឬជាប្រពៃណីរបស់មនុស្សឥឡូវយើងចូលដល់មួយទៀតបាទនេះប្រធានបទមួយទៀតតកតងការតមដែរនៅក្នុងព្រះគម្ពីរការតមមានប្រភពចេញពី3សេចក្តីបង្គាប់ព្រះក៏មានបាទប្រពៃណីក៏មានបាទហើយជាមួយគ្នាយ៉ាងម៉េចដែរបាទសេចក្តីស្រេកឃ្លានខាងវិញ្ញាណក៏មានឥឡូវយើងមើលទី1យើងនិយាយអំពីសេចក្តីបង្គាប់របស់ព្រះបាទយើងឃើញនៅក្នុងព្រះគម្ពីរលេវីចំពុកបាទ16ខ29ទៅខ31វាជាសេចក្តីបង្គាប់ព្រះអង្គសម្រាប់អ៊ីស្រាអែលក្នុងកម្រិតខ្នាតជាតិដែលឯងត្រូវទៅតមួយថ្ងៃ24ម៉ោងសម្រាប់ថ្ងៃ atonement ដើម្បីអីគេ បាទ affliction your soul សិញ្ជឹងគិតថាពិចារណាយើងជិតដល់ថ្ងៃ atonement ហើយដើម្បីអីគេគិតឡើងវិញតើមួយឆ្នាំនឹងខ្ញុំធ្វើបាបអីខ្លះបាទបង្ហាញនៅចំពោះព្រះលន់តួសារពីបាបបាទហើយលាងសម្អាតនេះគឺជាសេចក្តីបង្គាប់ពីព្រះជាម្ចាស់បាទអញ្ចឹងសួរថាតើការអធិដ្ឋានតមកព្រះច្បាស់ណាស់មកពីព្រះព្រោះវាជាសេចក្តីបង្គាប់បាទទី2បាទគឺជាការស្ម័គ្រចិត្ត
ហើយក៏ជាបែបប្រពៃណីដែរក្រោយមកដល់ពេលមានវិបត្តិជាតិគ្រោះមហន្តរាយបាទការស្ដាយក្រោយចំពោះអំពើបាបមេដឹកនាំដូចជាស្ដេចដាវីតបាទហោរ៉ាអេសរ៉ានាងអេសទ័របាទឬប្រជាជនបានប្រកាសឲ្យមានការតបមកនៅគម្ពីរសញ្ញាថ្មីពួកផារ៉ាស៊ីបានបង្កើតជាប្រពៃណីបាទតមហា2ដងក្នុងមួយសប្តាហ៍បាទហើយគេតមយ៉ាងម៉េចគេដាក់ថ្ងៃទៀតចាប់ផ្ដើមអាទិត្យតមមួយថ្ងៃច័ន្ទអញត្រូវថ្ងៃតមដើម្បីហើយបើខ្ញុំពិចារណាតាមពិតវាជាប្រពៃណីប៉ុន្តែគំនិតគេល្អពីព្រោះគេចង់និយាយថាម៉េចគេចង់និយាយថាដើម្បីការចាប់ផ្ដើមអាទិត្យហ្នឹងយើងមិនដឹងប៉ះអីខ្លះទេបាទមានរឿងធំតូចដែលត្រូវរងចាំយើងដូច្នេះបាទគួរតែចាប់ផ្ដើមសប្តាហ៍ថ្មីជាមួយនឹងការស្វែងរកព្រះបាទធ្វើការបដាស្វែងរកព្រះបដាដើម្បីសុំកម្លាំងជំនួយបាទថ្ងៃពហុហេតុអីបាទថ្ងៃពហុគឺជារឿងសំខាន់ដែរពីព្រោះជិតចូលថ្ងៃសុក្រពីព្រោះថ្ងៃសុក្រថ្ងៃលិចគឺថ្ងៃសប្តាហ៍អញ្ចឹងបាទមុននឹងចូលថ្ងៃសប្តាហ៍គេត្រូវរៀបចំចិត្តខ្លួនហើយដើម្បីចូលអញ្ចឹងគេរៀបចំស្កេតយល់របស់គេល្អមិនអត់ទេគឺមានហេតុផលរបស់គេប៉ុន្តែវាជាប្រពៃណីអាមែនបាទនៅក្នុងព្រះគម្ពីរសញ្ញាថ្មីព្រះយេស៊ូវមិនបានចេញបញ្ជាតឹងរឹងជាច្បាប់ថាត្រូវតែតមនៅពេលណាបាទឲ្យប្រមាណដងបាទប៉ុន្តែទ្រង់រំលឹកថានៅពេលដែលអ្នកតមបាទនៅក្នុងម៉ាថាយ 6:16 ព្រះអង្គ when you pray when you fasting បាទទ្រង់កែតម្រូវពីប្រពៃណីដែលធ្វើឡើងដើម្បីបង្អួតបាទមកជាការតមអាហារដោយស្មោះត្រង់នៅចំពោះព្រះបាទយើងសួរទៀតតើការតមអាហារមានតាំងពីពេលណាមកបាទយើងឃើញច្បាស់លាស់នៅក្នុងព្រះគម្ពីរបាទការតមអាហារបើយើងមើលទៅអ្នកខ្លះថាព្រះគុណអ្នកខ្លះថាក្រឹតវិន័យបងប្អូនថាព្រះគុណឬក្រឹតវិន័យបើបងប្អូនថាក្រឹតវិន័យអត់ខុសទេពីព្រោះវាមានសេចក្តីបង្កប់ក្នុងក្រឹតវិន័យតែបើខ្ញុំថាព្រះគុណក៏អត់ខុសដែរហេតុអីពីព្រោះពេលដែលម៉ូសេសម្រេចចិត្តឡើងទៅលើភ្នំតម40ថ្ងៃហ្នឹងម៉ូសេសម្រេចចិត្តមុនពេលមានក្រឹតវិន័យគាត់សម្រេចចិត្តមុនទទួលក្រឹតវិន័យទៅទៀតបាទអញ្ចឹងកុំឲ្យនិយាយថាអូការតមសិទ្ធិពួកជាប់ក្នុងក្រឹតវិន័យមែនទេបាទពីព្រោះពេលដែលម៉ូសេគាត់សម្រេចចិត្តតម40យប់40ថ្ងៃហ្នឹងគឺមុនពេលដែលគាត់ទទួលបានក្រឹតវិន័យផងអញ្ចឹងវាជាគ្រាប្រគុណទេបាទអញ្ចឹងសួរថាប្រគុណមានទេបាទការតមមានចុះក្រឹតវិន័យមានទេមានសូម្បីតែក្នុងសម័យព្រះយេស៊ូវក៏ជាគ្រាប្រគុណដែរបាទហើយអ្នកខ្លះងាប់រស់រឿងសញ្ញាចាស់សញ្ញាថ្មីគ្រាប្រគុណគ្រាវិន័យខ្ញុំអត់ងាប់រស់រឿងហ្នឹងទេហេតុអីពីព្រោះព្រះគុណឬក្រឹតវិន័យសញ្ញាចាស់ឬសញ្ញាថ្មីគឺគ្រាន់តែជាពេលវេលាបាទដែលព្រះធ្វើការទេក៏ប៉ុន្តែព្រះនៅតែជាព្រះដដែលមិនដែលមានការផ្លាស់ប្ដូរឡើយអាមែនបាទហើយយើងបែរទៅជាយកអាហ្នឹងមកធ្វើជារឿងស្លាប់រស់តាក់ទងសេចក្តីសង្គ្រោះវាអត់តាក់ទងសេចក្តីសង្គ្រោះនឹងទេអាមែនការតមលើកដំបូងបាទនៅសម័យលោកម៉ូសេនៅឆ្នាំបាទ1446ឬរហូតដល់ឆ្នាំ1406ចន្លោះហ្នឹងម៉ូសេបានតមបាទទាំងអាហារទាំងទឹក40ថ្ងៃ40យប់នៅលើភ្នំស៊ីណាយពេលដែលលោកទទួលក្រឹតវិន័យ10ប្រការពីព្រះលោកអ្នកអង្គពលអាចឃើញក្នុងចោទយកថាបាទហើយបន្តមកទៀតយើងឃើញថាម៉េចពេលដែលលោកបានទទួលក្រឹតវិន័យពីព្រះជាម្ចាស់នៅក្នុងបាទបញ្ចកੰនៅក្នុងបាទក្រឹតវិន័យរបស់លោកម៉ូសេនោះយើងឃើញនៅក្នុងលេវី16បាទចំពុក16ខ29ទៅខ31ព្រះបង្គាប់បាទឲ្យប្រជាជនអ៊ីស្រាអែលតមមួយដងក្នុងមួយឆ្នាំនៅថ្ងៃអធនមនុស្សឯងនៅឆ្នាំ1940គឺ15សតវត្សមុនពេលព្រះយេស៊ូវប្រសូតអាមែនបាទហើយខ្ញុំជឿថាតាមពិតការតមានមុននេះទៅទៀតទី1បាទអ៊ីស្រាអែលក៏ដូចជាមនុស្សម្នានៅក្នុងតំបន់នោះនៅក្នុងបាទជុំវិញ Middle East មជ្ឈមបូព៌ាហ្នឹងគេមានវប្បធម៌នៃការតមនឹងយូរមកហើយបើមិនអញ្ចឹងហេតុអីម៉ូសេចេះស្គាល់ពីរបៀបតមគ្រាន់តែថាវាមិនមានការកត់ត្រាបាទវាមិនមានបង្ហាញក្នុងព្រះគម្ពីរយើងរកបានទៅម៉ូសេបាទយើងឃើញនៅក្នុងកន្លែងនេះបាទខការតមអាហារជាប្រពៃណីនិងជាការអំពាវនាវក្នុងប្រវត្តិសាស្ត្រអ៊ីស្រាអែលអញ្ចឹងវាជាប្រពៃណីផងវាជាការប្រវត្តិសាស្ត្រផង
បាទយើងឃើញនៅក្នុងចៅហ្វាយនៅឆ្នាំ1100នៅពេលដែលពួកគេចាប់ផ្ដើមច្បាំងអត់ឈ្នះកិត្តិយសរៀបរាប់នៅចំពោះព្រះដើម្បីសុំកម្លាំងពីព្រះនៅក្នុងព្រះគម្ពីរចៅហ្វាយចំពុក20ខ26ហើយយើងឃើញនៅក្នុងសាមគ្គីខ្សែទី2ចំពុក12ខបាទ16ដាវីតបានតមដែរបាទ10សតវត្សមុនពេលព្រះយេស៊ូវយាងមកគឺនៅពេលដែលគាត់ហើយនឹងបាសបាបានកូនដំបូងមកហើយកូនគាត់ឈឺធ្ងន់គាត់អធិដ្ឋានតមដើម្បីសុំបាទឲ្យព្រះមេត្តាដល់កូនរបស់គាត់យើងឃើញបាទអញ្ចឹងការអធិដ្ឋានតមជាការអំពាវនាវនៅក្នុង serious problem អាមែនបាទឯចំណែកនាងអេសធើវិញយើងឃើញថាម៉េចបាទអាសន្នធំអាសន្ននេះអាសន្នបាត់ប្រទេសហ្មងអាសន្នបាត់ជនជាតិហ្មងក៏ប៉ុន្តែការអធិដ្ឋានចំជួយគេបានបាទបើប្រៀបធៀបបន្ទុកដែលម៉ាដេកាយអេសទើបាទហើយនឹងជនជាតិអ៊ីស្រាអែលជួបប្រទះបន្ទុកលោកនាងប្អូនបានប្រពន្ធកញ្ចក់អត់ហើយបើព្រះអាចជួយរំដោះប្រទេសការពារប្រទេសទាំងមូលដែលនៅក្នុងតំបន់ខុសៗគ្នា127ប្រទេសឲ្យរួចពីការកាប់សម្លាប់តើព្រះអាចការពារឬដោះស្រាយបញ្ហាលោកអ្នកបងប្អូនបានទេមិនថាសុខភាពមិនថា business ឬមិនថាគ្រួសារឬមិនថាកត្តាអីមួយទេបាទអាមែនបើព្រះធ្វើរឿងទូចមិនដែលធ្លាប់ធ្វើរឿងធំសោះលោកអ្នកបងប្អូនបាក់ទុកចិត្តរឿងធំតែបើប៉ងធ្លាប់ធ្វើប៉ុណ្ណាហើយស្រាប់តើលោកអ្នកបងប្អូនរឿងលោកអ្នកបងប្អូនប៉ុណ្ណេះមានអីបាក់ទុកចិត្តត្រូវអត់បាទលើកលែងតែម្យ៉ាងលោកអ្នកបងប្អូនគិតថារឿងនៅក្នុងអេសទើហ្នឹងវាគ្រាន់តែនិទានកថាវាមិនមែនជាការពិតអាមែនតែបើលោកអ្នកបងប្អូនជឿថារឿងហ្នឹងជាការពិតអត់ពិបាកទុកចិត្តទេខ្ញុំនៅតែសរសើរទី1សរសើរនាងតាម៉ាបើនិយាយចំជារាជដែលជាសត្រូវរបស់ព្រះពីព្រោះនាងជាសាសនាជារាជដែលត្រូវដែលមានបទបញ្ជាត្រូវតែបំផ្លាញប៉ុន្តែគាត់រៀបការជាមួយនឹងកូនរបស់យូដាពេលដែលនាងតាម៉ារៀបការជាមួយកូនយូដានាងក្រាញហ្មងតោងថ្មិចតោងពូជយូដាតោងពូជសន្យាជាប់ទោះបីជាជីវិតនាងល្វីងជូរចត់បាទបានប្តីមួយស្លាប់បានប្តីមួយទៀតស្លាប់មិនសមប្រកបប៉ុន្តែនាងថាអត់ចៃដន្យទេបាទដែលព្រះឲ្យខ្ញុំមកកើតទឹកបាទធ្វើភ្ជាប់សាច់ជាប់ជាមួយយូដាខ្ញុំតោងឲ្យតជាប់ត្រូវហើយទីបញ្ចប់នាងបានមកកើតកូនគឺពេលសង្សារដែលជាបុព្វបុរសរបស់ផងបាទដាវីតហើយបុព្វបុរសអ៊ីស្រាអែលត្រូវអត់អ្នកទី2គឺអីគេបាទអ្នកទី2គឺនាងបាទនាងអីគេក្នុងរឿងយេរីកូភ្លេចបាត់ហើយបាទរ៉ាហាប់តើសើហ្មងរ៉ាហាប់ក៏ជាមនុស្សដែលអសានវត្តរបស់ព្រះត្រូវបំផ្លាញចោលដែរពីព្រោះគាត់នៅក្នុងទឹកដីកាណានក៏ប៉ុន្តែនាងមិនត្រឹមតែស្វាយទេសូម្បីតែឪពុកម្ដាយក្រុមគ្រួសាររួមទាំងឆ្កែរបស់នាងក៏ត្រូវបានស្វាយដែរពីព្រោះព្រះគម្ពីរប្រាប់ថាស្អីក៏នៅក្នុងផ្ទះនាងខ្ញុំសន្យា no one touch នាងឃើញបាទហើយដល់ពេលគេសិក្សាកំផែងក្រុងយេកូបាក់អីគេដោយសារតាខាងក្នុងដូចពធនីរូបចឹងបងហែកដីមកទម្លាក់គ្រឹះចុះទៅលើកលែងតែផ្ទះរបស់នាងបាទរ៉ាហាប់ហ្នឹងនៅដល់សប្តាហ៍គ្រឹះនៅស្អាតចេះយើងឃើញហើយនាងរ៉ាហាប់បានសង្គ្រោះអ៊ីសាអីគេអត់ដែលជួបអ៊ីស្រាអែលណាសោះគ្រាន់តែឮពាក្យដែលនាងបានឮគ្រាន់តែឮអ្វីដែលគេបានដំណើរនាងអាចបង្កើតរូបភាពអាចស្វែងរកអាចវិភាគបាទរហូតដល់ស្គាល់ព្រះកម្រិត100ហើយស្វែងរកក្តីសង្គ្រោះលោកអ្នកពេលអ្នកមើលរ៉ាហាប់អ្នកឃើញធម្មតាក៏ប៉ុន្តែនាងឆ្លាតជាងស្ដេចរបស់ផងអីគេស្ដេចរបស់ផងយេរីកូទៀតពីព្រោះបើស្ដេចឆ្លាតជាងហេតុអីស្ដេចមិនអាចសង្គ្រោះខ្លួនឯងបានបើពួកមន្ត្រីពួកសេនាបតីឆ្លាតជាងមិនក៏មិនអាចសង្គ្រោះខ្លួនឯងបានលទ្ធផលគឺវាបានបញ្ជាក់ប្រាប់ថានាងឆ្លាតជាងគេទាំងអស់នៅក្នុងនគររបស់ផងយេរីកូហ្នឹងហេតុអីពីព្រោះនាងរកវិធីសង្គ្រោះខ្លួននាងនិងក្រុមគ្រួសារនាងក្នុងពេលដែលណារតី all totally destroy អ្នកណាឆ្លាតជាង
ហើយសួរថានាងបានព័ត៌មានពីណានាងព័ត៌មានបានពីគេយកមកផឹកនៅក្នុងហ្នឹងពួកទៅជែកគ្នាផឹកក្នុងផ្ទះនាងហ្នឹងសំណួរសួរថាចុះបើនាងជាស្ត្រីដែលនៅតែផ្ទះនាងលឺដំណឹងចុះអ្នករតីលឺអត់លឺដូចតែគ្នាហ្នឹងចុះហេតុអីគេអត់ភាពខុសគ្នាគឺកន្លែងហ្នឹងលោកណាបងឃើញអត់មនុស្សម្នាក់ដែលអាច transform ការលឺឲ្យទៅជាចំណេះដឹងមិនជារឿងធម្មតាដូចយើងគិតទេអាមែនបាទប៉ុន្តែមានមនុស្សជាច្រើនណាស់ដែលមានចំណេះដឹងពិបាក transfer ឲ្យទៅជាការពិតអ្នកទី3នេះនាងរស់ជាសារអីគេបាទវាមិនមែនជារាសដែលត្រូវតែដាច់ខាតដោយពួកកាណានទេបាទជាពាក់កណ្ដាលរាសរបស់ព្រះដែរពីព្រោះមកពីកូនចៅលុតក៏ប៉ុន្តែសាសម៉ូអាប់នេះរឹងតឹងច្រើនដងដែលព្រះហាមលេងឲ្យចូលពីប៉ុន្តែយ៉ាងម៉េចដែរហើយនាងមានវាសនាមិនខុសពីបាទនាងតាម៉ាប្រមាណទេរៀបការជាមួយជនជាតិអ៊ីស្រាអែលប្តីស្លាប់ចោលទាំងនៅក្មេងកូនក៏គ្មានអីក៏គ្មានបាទមិនត្រឹមតែប្តីស្លាប់ចោលទេអាប្អូនថ្លៃនោះក៏វាស្លាប់ទៅទៀតបាទហើយឪពុកក្មេកនោះក៏ស្លាប់ទៅទៀតបើថាស្លាប់ក៏ស្លាប់ទៅចោះបាទថែមទាំងមើលម្ដាយចាស់មួយទៀតហើយតាមពិត possibility របស់នាងអាចដោះខ្លួននាងអាចលៀងការទទួលខុសត្រូវម៉ែទៅតាមឯងវិញទៅតែឲ្យខ្ញុំវិញហើយពីព្រោះអីគេបាទយើងដូចជប់តាក់តងគ្នាព្រោះប្តីខ្ញុំស្លាប់បាត់ហើយមិនត្រឹមតែអញ្ចឹងនាងណៅមីដេញទៅទៀតទៅវិញទៅតរប្តីទៅបាទអញចាស់ហើយធ្វើអីមិនកើតទេបាទក៏ប៉ុន្តែនាងថាម៉េចនាងដឹងយ៉ាងច្បាស់ព្រះគម្ពីរអត់ប្រាប់យើងទេតែយើងដឹងនាងដឹងយ៉ាងច្បាស់ថាខ្ញុំសាសមករៀបការមួយអ៊ីស្រាអែលអត់ចៃដន្យទេអត់អាចចៃដន្យបានបាទវាជាផ្នែកមួយនៃព្រះពិតជាបំរុងទុកអីមួយឲ្យខ្ញុំឥឡូវនេះខ្ញុំលំបាកឥឡូវនេះខ្ញុំវេទនាឥឡូវនេះខ្ញុំប្រឈមមុខខ្ញុំខ្វះមុខខ្វះព្រួយខ្ញុំត្រូវគេថ្មេះតែដៀលបាទខ្ញុំត្រូវទទួលដំណៀលរបស់មនុស្សប៉ុន្តែដាច់ខាត់ខ្ញុំត្រូវតង់សេចក្តីសន្យាឲ្យបាន something will wait for me at the end of the road ហើយទីបញ្ចប់យ៉ាងម៉េចនាងប្រាប់ថាម៉េចអត់ទេខ្ញុំរៀបការមួយម៉ែខ្ញុំកូនម៉ែបាទខ្ញុំលែងត្រូវជាអីជាមួយឪខ្ញុំទៀតហើយបាទម៉ែទៅតាណាខ្ញុំទៅតាម៉ែបាទម៉ែស្លាប់ខ្ញុំស្លាប់មួយម៉ែព្រះរបស់ម៉ែជាព្រះរបស់ខ្ញុំនេះជាពាក្យដាច់អហង្ការហើយទីបញ្ចប់យ៉ាងម៉េចដែរដល់ព្រោះនាងតាមតោងជាប់ស្បែកយន្តជាតិអ៊ីស្រាអែលតាមយកប្រពន្ធនាងបានប្រពន្ធទីបញ្ចប់ខ្លាចជាបុព្វបុរសរបស់ព្រះបាទដាវីតហើយក្នុងមួយចំណោមស្ត្រីអស្ចារ្យ5នាក់ខ្ញុំឃើញមានតែម្នាក់គត់មេរីដែលអីគេនៅក្នុង chronological ដែលជាជនជាតិអ៊ីស្រាអែលបាទហើយជាប់សេចក្តីសន្យាក្រៅពីនឹង4នាក់ទៀតរួមទាំងបាស៊ីបាគាត់អ៊ីស្រាអែលមកកណាត់បាទប៉ុន្តែក្រៅពីនោះសុទ្ធតែជាអ្នកដែលខុសលក្ខខណ្ឌទាំងអស់ក៏ប៉ុន្តែគេអាចប្រែក្លាយឲ្យទៅជាមនុស្សស្របច្បាប់បានមែនអញ្ចឹងលោកនេះមនុស្សបែបនេះហើយរឿងបែបនេះហើយដែលយើងត្រូវរៀនហើយ inspire ជីវិតរបស់យើងដើម្បី transform ជីវិតរបស់យើងឆ្ងល់ចុះអាម៉េចបានជាមនុស្សបែបនេះអាចคล้ายទៅជាបុព្វបុរសអ៊ីស្រាអែលអាចចោះឈ្មោះក្នុងព្រះគម្ពីរបានខ្ញុំចង់បានហ្នឹងអានេះទើបមានការផ្លាស់ប្ដូរបាទហើយអញ្ចឹងយើងឃើញនៅក្នុងកន្លែងនេះបាទឥឡូវវិញពីសម័យកាលព្រះយេស៊ូវនិងពួកផារ៉ាស៊ីឆ្នាំ27ទៅឆ្នាំ30បាទយើងឃើញព្រះយេស៊ូវនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក4ព្រះអង្គតមបាទហើយចំពុក6ព្រះអង្គណែនាំពីរបៀបនៃការតមផងដែរអញ្ចឹងយើងឃើញបាទរឿងរ៉ាវក្នុងព្រះគម្ពីរឥឡូវយើងចូលប្រធានបទទី3តើតើរឿងតមដូចគ្នាបាទរយៈពេលនៃការតមអាហារនៅក្នុងព្រះគម្ពីរហើយនឹងហេតុផលហេតុអីបានត្រូវជ្រើសរើសរយៈពេលបាទនៅក្នុងព្រះគម្ពីររយៈពេលនៃការតមមានភាពខុសគ្នាបាទមួយថ្ងៃក៏មាន3ថ្ងៃក៏មាន7ថ្ងៃក៏មាន21ថ្ងៃក៏មាន40ថ្ងៃក៏មានអត់មានណាលើសហ្នឹងហើយទាំងអស់ហ្នឹងខ្ញុំនាំបងប្អូនធ្វើរួចហើយមួយថ្ងៃយើងធ្វើទៀងទាត់រៀងរាល់សប្តាហ៍បាទ3ថ្ងៃក៏យើងធ្លាប់ធ្វើ7ថ្ងៃ21ថ្ងៃយើងធ្លាប់ធ្វើបាទហើយឥឡូវនេះយើងធ្វើ40ថ្ងៃបើយើងគិតទៅយើងគួរមានមោទនភាពដែរហេតុអី
មួយឆ្នាំយើងតម40ថ្ងៃបាទហើយបើយើងតមមួយថ្ងៃទៀងទាត់ទៀតអញ្ចឹងក្នុងមួយឆ្នាំយើងបាន52ថ្ងៃទៀតត្រូវអត់52ថ្ងៃបូក40ថ្ងៃប្រហែលហើយ92ថ្ងៃ92ថ្ងៃដក360ប្រហែលហើយ1/4នៃមួយឆ្នាំមានន័យថា4ថ្ងៃលោកអ្នកបងប្អូនមធ្យម1/4ថ្ងៃលោកអ្នកបងប្អូនតមមួយថ្ងៃអស់ចាដែរគ្រាន់បាទដែរបាទនេះទើបបងប្អូនមិនខ្មាស់បងប្អូនអ៊ីស្លាមហេតុអីពីព្រោះគេតមអីគេបាទមួយអាទិត្យម្ដងដូចយើងដែរហើយគេតមមួយឆ្នាំ40ថ្ងៃដូចយើងដែរនៅសម័យនៅបុណ្យរ៉ាម៉ាដានអាមែនគេគ្រាន់តែជាសាសនាទេយើងអត់តមានអំណួតលើគេទេយើងមិនបានប្រហែលគេទេក៏ប៉ុន្តែគ្រាន់បាទដែរអាមែនបាទគ្រាន់បាទដែរពីមុនណាគ្រាន់តែលឺអធិដ្ឋានតមបាទសម្រាប់ខ្ញុំវាជាបន្ទុកដ៏សែនធ្ងន់ណាស់បើប្រើឲ្យទៅកាប់កោះកាយដីឬធ្វើអីផ្សេងអត់អីទេដល់ពេលលឺតតមដូចអស់កម្លាំងពីខ្លួនហ្មងទុនដៃទុនជើងហ្មងហើយធម្មតាមកជួនកាលយើងធ្វើការដាច់បាយដូចគ្នាតែគ្រាន់តែអត់មានពាក្យតមមួយម៉ាត់ទៅអត់អីហើយស្រាប់តែគ្រាន់តែលឺពាក្យតមដូចអស់កម្លាំងតាំងព្រឹកហ្មងទៅហេវតាំងពីព្រឹកហ្មងហើយអាភិបភ័យខ្លាចញ៉ាគ្របដណ្ដប់រាប់ឆ្នាំមិនមែនមួយថ្ងៃទេសំបីតែធ្វើអ្នកបម្រើពេញពេលហើយគ្រាន់តែមកអ្នកដឹកនាំថាមួយខែតម្ដងទៀតហើយបើនិយាយថាបើសិនជាថ្ងៃនេះគេឲ្យចាត់ទៅធ្វើបេសកកម្មអីគឺមានឱកាសរួចពីតមបន់ឲ្យតែគេចាត់ឲ្យទៅធ្វើអីក៏បានដែរកុំឲ្យតមហើយអ្នកខ្លះតមឲ្យតម៉ោង8ដឹងមិនហ៎បាទហាងនៅក្បែរហ្នឹងបាទគឺថាដាក់ឲ្យបាយឡើងបាទជួនកាត់ភ្លើងម៉ោង2ដាក់ឲ្យម៉ោង8បានចូលមកទីឋានតមហើយចប់ម៉ោង4នេះណាម៉ោងមិនតាន់4នេះគឺថាស្អីឲ្យដើរឆ្លងកាត់ផ្លូវហ្នឹងសឹងស៊ីទាំងឆ្នាំងគេទៀតនឹងខ្លាចជាអ្នកបម្រើព្រះហើយណាខ្ញុំយល់ពីអារម្មណ៍នៃការភ័យខ្លាចរបស់មនុស្សនៅរឿងតមហើយខ្ញុំ break through គ្រប់យ៉ាងតម្រាំតែខ្ញុំបានឈ្នះហើយខ្ញុំអត់ចង់ឲ្យបងប្អូនខ្លាចការតមដោយខ្លាចខ្មោចទេហេតុអីពីព្រោះវាជាពរបាទនាំយើងទៅកាន់ព្រះពរនាំយើងទៅកាន់សិទ្ធិអំណាចនាំយើងទៅកាន់គេមកដកនៅក្នុងវិញ្ញាណបាទទោះបីយើងធ្វើបានកម្រិតណាក៏ដោយក៏ប៉ុន្តែមិនគួរមានវិញ្ញាណនឹងទេហើយគ្រីស្ទបរិស័ទដែលខ្ញុំនិយាយនេះណាខ្ញុំឲ្យដល់ 80% ក្នុងចំណោម100នាក់រូបទាំងអ្នកបម្រើព្រះពីព្រោះខ្ញុំឆ្លងកាត់ជីវិតហ្នឹងបាទនេះជាការពិតពេលខ្លះយើងឮបងប្អូនអ៊ីស្លាមគាត់តមយើងសើចតម40ថ្ងៃតមតែពេលថ្ងៃឥឡូវខ្ញុំវល់បងប្អូនតមពេលថ្ងៃទៀតតាតមទៅកុំសើចគេពី10ម៉ោងដូចគ្នាតាជប់ឡើងទៅទៀនចោះអាមែនទោះបីយ៉ាងណាក៏លោកអ្នកបងប្អូនលើសពីអ្នកធម្មតារួចហើយដែរពីព្រោះលោកអ្នកបងប្អូនមាន commitment មានការលះបង់អាមែនបាទមានបាទលោកម្នាក់គាត់ទៅនៅមួយព្រះបាទហើយបាទជាអ្នកដែលស្ថាបនិកអង្គការមួយផ្សាយនឹងល្អឲ្យនិស្សិតអាយុ70ឆ្នាំហើយណាបាទក្នុងមួយជីវិតគាត់អធិដ្ឋានតម40ថ្ងៃ40ដងមិនធម្មតាហើយគាត់មិនតមមិនតមឲ្យអត់មានធ្វើអីណាប្រធានអង្គការដែលមានទីតាំងបម្រើព្រះជាង400កន្លែងក្នុងពិភពលោកជាអង្គការគ្រីស្ទបរិស័ទកម្រិត grade A+ បាទគាត់មួយថ្ងៃមួយខែ30ថ្ងៃ28ថ្ងៃនៅលើយន្តហោះហើយនៅលើពួក business class ទៀតបាទបើគាត់និយាយទៅកាន់អ្នកណាម្នាក់ challenge គេបម្រើព្រះអត់បានមកលៀនអត់ចំណាយពេលនិយាយជាមួយទេពួកការងារគាត់ធំហើយគាត់និយាយនឹងមិនមែនគាត់អ្នកសុំទាននេះពីមុនគាត់ជាមហាសេដ្ឋីហើយគាត់លក់គាត់ទ្របទាំងអស់មកធ្វើការបម្រើព្រះអង្គហើយសំបីតែផ្ទះផ្ទាល់ខ្លួនអត់មានទេជួលការិយាល័យទូចមួយនៅក្នុងកន្លែងធ្វើការឲ្យបង់លុយឲ្យគេទៀត
បាទគាត់ស្វែងរកព្រះគាត់នឹងឯងជាអ្នកដែល respond ថតរឿងខ្សែភាពយន្តព្រះយេស៊ូវបាទចាប់ព្រះគម្ពីរលូកាទាំងមូលបណ្ឌិត Bill Pry បាទមិនបានគេលវល់ម្លឹងហើយគេស្រែកឃ្លានរកព្រះម្នេះពីពួកគេពិសោធន៍គេចង់ឃើញការអស្ចារ្យចុះយើងជាស្អីបាទបានដូចមិនឃ្លានសោះអញ្ចឹងបាទទី1ការតមរយៈពេល1ថ្ងៃបាទការតមនេះគឺសម្រាប់ពិធីជាតិហើយនឹងការបន្ទាបខ្លួនជាទូទៅបាទយើងឃើញបាទនៅក្នុងព្រះគម្ពីរលេវីវិន័យចំពោះ23ព្រះបង្គាប់ឲ្យប្រជាជនអ៊ីស្រាអែលបាទ afflict your soul បាទគឺសញ្ជឹងគិតពិចារណាពីជីវិតផ្ទាល់ខ្លួនបាទហើយនៅសម័យពួកចវាយនៅក្នុងចវាយចំពោះ20បាទយើងឃើញប្រជាជនចវាយក៏តមួយថ្ងៃដូចគ្នាបាទដែលយកចេញពីព្រះគម្ពីរទាំងអស់ហ្នឹងដើម្បីបាទលន់តួសារភាពបាបនៅចំពោះព្រះហើយសុំឲ្យព្រះចម្ចាស់ប្រទានឲ្យគេបញ្ជាជំនះក្នុងចម្បាំងអញ្ចឹងមួយថ្ងៃយើងឃើញ3ថ្ងៃបាទគោលលំណងនៃការតម3ថ្ងៃសម្រាប់គ្រាមានអាសន្នឬក៏វិបត្តិជីវិតហើយនឹងសេចក្តីស្លាប់បាទអញ្ចឹងពេលដែលបងប្អូនជ្រើសរើសមួយថ្ងៃឬ3ថ្ងៃបងប្អូនចាំថាហេតុអីបានគេយកមួយថ្ងៃហេតុអីបានគេយក3ថ្ងៃហេតុអីបានគេយក21ថ្ងៃហេតុអីបានគេយក40ថ្ងៃក្នុងគោលបំណងការទីឋានតមនោះគឺខុសគ្នាទាំងអស់អញ្ចឹងការទីឋានតម3ថ្ងៃគឺសម្រាប់គ្រាមានអាសន្ន serious problem ដោយ Esther ដោយអីយ៉ាងឯងបាទឬក៏វិបត្តិនៃជីវិតបាទនឹងសេចក្តីស្លាប់ការប្រឈមមុខជាមួយនឹងសេចក្តីស្លាប់ផ្សេងប្រើប្រាស់ពេលប្រឈមនឹងគ្រោះថ្នាក់ធ្ងន់ធ្ងរខ្លាំងដែលត្រូវការអន្តរាគមន៍ជាបន្ទាន់ពីឋានសួគ៌ជាទូទៅការតម3ថ្ងៃគឺតមយ៉ាងម៉ឺងម៉ាត់មិនហូបមិនផឹកបាទគឺការតម3ថ្ងៃគេហៅតែយើងតែនិយមន័យថាទីតមអេស្ទ័រហ្នឹងបាទអ្នកខ្លះសម្បីទឹកមាត់ក៏លេបផងស្ដោះចេញបាទប៉ុន្តែគេតមហ្នឹងពីព្រោះតែគេចង់បានអីមួយគេសុំអីមួយបាទពីព្រោះវាលេងស្អីទាំងអស់លេងសំខាន់ជាងចម្លើយដែលមកពីព្រះហើយអានឹងគេហៅតមអេស្ទ័រមែនបាទយើងឃើញនៅក្នុងរឿងអេស្ទ័របាទយើងឃើញនៅក្នុងជីវិតប៉ូលនៅក្នុងព្រះគម្ពីរកិច្ចការចំពោះ9ប៉ូលតម3ថ្ងៃដូចគ្នាបាទបន្ទាប់ពីគាត់ឃើញសេរីល្អព្រះនៅផ្លូវទៅកាន់ទីក្រុងដាម៉ាស់គាត់ខ្វាក់ភ្នែកនៅពេលនោះប៉ូលអត់បាយបីយប់3ថ្ងៃគាត់តមដើម្បីនឹងសួរព្រះនៃបុព្វបុរសគាត់ឥឡូវហ្នឹងបាទគាត់ត្រូវធ្វើមិនទៀតបាទក៏ពិចារណាបាទពីព្រោះហេតុអីពីព្រោះនោះគឺជារបត់ធំណាស់រវាងប៉ូលដែលជាផារ៉ាស៊ីហើយនឹងប៉ូលដែលជាបាវរបស់ព្រះគ្រីស្ទប៉ូលដែលជាអ្នកមានសិទ្ធិអំណាចហើយនឹងប៉ូលដែលគ្មានសិទ្ធិអំណាចប៉ូលដែលបាទកាប់សម្លាប់ហើយគំរាមកំហែងគេទៅជាប៉ូលដែលត្រូវបានគេកាប់សម្លាប់ហើយគំរាមកំហែងប៉ូលដែលជាប់ក្នុងក្រឹតវិន័យនិងប៉ូលដែលជាសិស្សរបស់ព្រះយេស៊ូវគឺជារបត់មួយធំជាងគាត់ចំណាយពេលបាទហើយបងប្អូនដែលបាទដល់ពីព្រោះរបត់ហ្នឹងមិនមែនបងប្អូនចង់ឬមិនចង់ទេពេលខ្លះព្រះនឹងរុញទៅឲ្យដឹងថាកន្លែងហ្នឹងគឺជាចំណុចបើដូចឥន្ទ្រីចឹងចូលដល់អាយុ30ឆ្នាំហើយបើមិនងាប់គឺត្រូវរស់តទៅទៀតហើយបើរស់ត្រូវធ្វើអីមួយវាត្រូវតែចឹងបាទហើយជីវិតហ្នឹងគឺមកដល់ចំណុចហ្នឹងគឺអ្នកស្លាប់គឺស្លាប់អ្នកអត់ស្លាប់គឺសវាយគេខ្លាយជាអីគេរបត់ហ្នឹងគឺជារបត់អីគេរបត់រវាង caterpillar ហើយនឹងមេអំបៅបាទរបត់ហ្នឹងគឺជារបត់នៃការផ្លាស់ប្ដូរខ្លួនពីដង្កូវទៅជាមេអំបៅអាហ្នឹងគឺអញ្ចឹងអាមែនហើយរបត់ហ្នឹងឯងដែលមនុស្សភាគច្រើនអត់ស្គាល់សិទ្ធអត់ស្គាល់អំណាចអត់ស្គាល់ចេះទៅរកព្រះទេបាទដួលស្លាកពាកបាទឲ្យត្រឡប់ទៅលោកីវិញមកអានេះគឺចង់និយាយបើឡាននេះចាប់ប្រាំង L108 ទៅផ្លូវទៅក្រោយវិញអានឹងគឺជារឿងធំបាទហើយនៅពេលហ្នឹងស្អីក៏លែងសំខាន់ដែរបាទពេលហ្នឹងឯងគួរតែចូលទៅរកព្រះអាមែនបាទឥឡូវការត7ថ្ងៃយើងឃើញការត7ថ្ងៃតិចជាងគេវិញទេព្រោះការត7ថ្ងៃយើងឃើញមានតែម្ដងគត់គឺបង្កើតឡើងហើយនឹងធ្វើដោយអីគេដានីយ៉ែលនៅពេលដែលលោកធ្វើការអធិដ្ឋានត7ថ្ងៃបាទ
21ថ្ងៃឬបាទឬក៏7សប្តាហ៍បាទយើងឃើញបាទការទីឋានតមសំទោស7ថ្ងៃជប់សម្រាប់បាទការតម21ថ្ងៃសំទោសការតម7ថ្ងៃនេះញ៉ៃញ៉ៃមែនអូខេស្ដែងចេញពីការកាន់ទុកយ៉ាងខ្លាំងចំពោះការបាត់បង់និងការស្ដាយក្រោយដ៏ធ្ងន់ធ្ងរបាទនិយាយពីប្រជាជនអ៊ីស្រាអែលដែលគេតមនៅពេលដែលសូលហើយនឹងទ័ពអ៊ីស្រាអែលហើយនឹងការបាត់បង់ហឹបសញ្ញាធ្លាក់ទៅក្នុងដៃហ្វីលស្ទីននៅក្នុង1សាមយ៉ាលចំពុក31គេតមជនជាតិអ៊ីស្រាអែលតម7យប់7ថ្ងៃបាទហើយយើងឃើញក្រោយមកយើងឃើញដាវីតបានតមបាទ7ថ្ងៃដើម្បីសូមឲ្យបុត្ររបស់ផងលោកបានរស់ឡើងវិញនៅសាមយ៉ាខ្សែទី2បាទតមកការតមបាទអញ្ចឹងការតមមួយថ្ងៃមានហើយ3ថ្ងៃមានហើយមួយអាទិត្យមានហើយឥឡូវចូលដល់21ថ្ងៃ3សប្តាហ៍ម្ដងបាទសម្រាប់កិច្ចការស្វែងរកបាទសេចក្តីជ្រាលជ្រៅខាងឯព្រលឹងវិញ្ញាណបាទការអធិដ្ឋានតមបាទគឺជាការតស៊ូខាងវិញ្ញាណនិងការឆ្លើយតបចំពោះព្រះចំពោះបំណងដ៏ជ្រាលជ្រៅបាទយើងឃើញនៅក្នុងដានីយ៉ែលបាទលោកបានចំណាយពេល21ថ្ងៃដើម្បីអធិដ្ឋានតមបាទពីព្រោះលោកចង់ដឹងបាទឥឡូវនេះ70ឆ្នាំគ្រប់ហើយតែជោគវាសនាអនាគតអ៊ីស្រាអែលទៅធ្វើយ៉ាងម៉េចលោកអត់ទៅសួរពីស្ដេចទេបាទលោកទៅសួរពីព្រះនៃឋានសួគ៌បាទដើម្បីលន់តួចំពោះរាជរបស់ផងព្រះចោមម្ចាស់ហើយសូមការបើកសម្ដែងព្រះអង្គតើត្រូវត្រៀមខ្លួនយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចបាទតើជោគវាសនាអនាគតប្រទេសជាតិរបស់ផងលោកយ៉ាងម៉េចបាទហើយចំពោះចំណុចនេះគឺជាអ្វីដែលយើងត្រូវអធិដ្ឋាននៅពេលនេះផងដែរពីព្រោះ agenda អធិដ្ឋាននេះបាទគឺអធិដ្ឋានសម្រាប់ឲ្យគេក្រៅពីតម្រូវការផ្ទាល់ខ្លួនហើយនឹងក្រុមគ្រួសារគឺយើងអធិដ្ឋានខ្លាំងសម្រាប់ប្រទេសជាតិរបស់យើងប្រទេសជាតិរបស់យើងអីគេពីររឿងមួយរឿងគឺអីគេមួយរឿងគឺតកតងនឹង El Nino កុំមើលឃើញរឿងនេះធម្មតារឿងនេះគឺផ្លូវកែងបើយើងការពារស្រុកទេសយើងបានហើយ El Nino អត់ប៉ះពាល់ស្រុកទេសយើងទេគឺយើងវ៉ាគេមកផ្លូវកែងសេដ្ឋកិច្ចយើងនឹងរីកចម្រើនទៅមុខទៀតក្នុងពេលដែលអ្នកដែលត្រូវ effective by El Nino បាទគឺពួកគេចាប់ផ្ដើមដើរថយក្រោយសេដ្ឋកិច្ចគេ decline ដោយសារអីគេដោយសារគ្រោះរាំងស្ងួតសេដ្ឋកិច្ចមានបញ្ហាបាទភ្លើងឆេះគ្រប់កន្លែងអាហ្នឹងគឺជាបញ្ហាបាទហើយរឿងទាំងអស់នេះអត់ធំពេកដែលព្រះធ្វើមិនកើតទេគ្មានអីដែលព្រះធ្វើមិនកើតឡើយនៅពេលដែលយើងមើលឃើញបញ្ហាយើងត្រូវរំលឹកខ្លួនឯងប្រាប់ថាឥតមានអីព្រះធ្វើឡើយ nothing is impossible បងប្អូនផ្ទៃមេឃផែនដីព្រះចំណាំបកើតធម្មជាតិទាំងអស់ស្គាល់ព្រះបាទបើយើងជានីជាមួយព្រះវាក៏ជានីជាមួយយើងអញ្ចឹងហើយបាទខ្ញុំហៅលោកអ្នកបងប្អូនមកជានី reconciliation ជាមួយព្រះដើម្បីឲ្យធម្មជាតិនឹងវា reconciliation ជាមួយយើងផងដែរបាទហើយយើងមិនខ្វល់ទេអាលូមីណាទីអាលូមីនូទីតាអីអត់យកអត់ខ្វល់ទេចង់ free mason ក៏ដោយចង់អាលូមីណាទីក៏ដោយចង់ one world order ក៏ដោយបាទចង់ man made ក៏ដោយ nature made ក៏ដោយយើងអត់ខ្វល់រឿងជារបស់អ្នកឯងប៉ុន្តែព្រះខ្ញុំអាចបដូរបានបាទតាមចំណេះដឹងរបស់ខ្ញុំប្រាប់លោកអ្នកបងប្អូនយូរហើយ all is man made គ្រប់ទាំងអស់គឺមនុស្សអ្នកបង្កើតបាទក៏ប៉ុន្តែយើងដឹងអញ្ចឹងបានប្រយោជន៍អីអ្វីដែលមានប្រយោជន៍គឺការពីសុខទេសយើងបាទបើគេចង់បជាផ្កាយណប់មកដើម្បីធ្វើឲ្យយើងរាំងសូមបងធ្វើចិត្តគេបជាផ្កាយណប់មកដើម្បីឲ្យយើងភ្លៀងវិញទៅពីព្រោះឥឡូវនេះផ្កាយណប់អាចបញ្ជាបានថាចង់ឲ្យយកទឹកពីណាទៅតម្លាក់តាណាក៏បានដែរបាទនៅវិទ្យាសាស្ត្រគេធ្វើឲ្យអស់ហើយអញ្ចឹងនេះគឺជាអ្វីដែលអីគេដែលព្រះធ្វើការហើយសំខាន់ខ្លាំងណាស់បាទជាពិសេសបងប្អូនឃើញព្យុះម្ដង2ម្ដង3បាទរដ្ឋាភិបាលគេព្រួយបារម្ភខ្ញុំអង្គុយទៅសើចហេតុអីពីព្រោះខ្ញុំដែលសុំមិនភ្លៀងដោយសារអីគេខ្ញុំបារម្ភ El Nino អញ្ចឹងខ្ញុំថាព្រះអង្គខ្ញុំដឹងថាឆ្នាំក្រោយត្រូវការទឹកខ្លាំងសូមបំពេញអាងស្តុកទឹករបស់ប្រទេសកម្ពុជាឲ្យពេញអស់មកហើយមិនមែនតែពេញល្មមទេ maximum ឲ្យដល់កម្រិតដែល standard ហេតុអីដើម្បីទប់នៅគ្រោះរាំងស្ងួតបាទបើសិនជាអត់ទឹកសត្វព្រៃងាប់មុនគេបាទឲ្យយើងខំថែរក្សារាប់ឆ្នាំភ្លើងបាទធម្មជាតិយើងខំប្រឹងថែឆេះព្រៃអស់លីងទៅធ្វើអី
បាទប្រជាពលរដ្ឋគ្នាអត់បាទដីអត់បង្កើតផលប្រែកហែងទៅធ្វើអីស្អីងាប់ដែរអានឹងការពិតបាទអញ្ចឹងពេលដែលយើងសូមព្រះអង្គឲ្យម្ដង2ព្យុះ3ព្យុះក្នុងពេលតែមួយក៏ប៉ុន្តែយើងគ្រាន់តែមកភ្លៀងបាទអានឹងការពិតបាទអញ្ចឹងហើយបានជាយើងត្រូវយល់ហើយតាំងពីយើងលើកដៃការពារស្រុកទេសនេះមកស្រុកទេសនេះសុខសាន្តបងប្អូនដែរសង្កេតឃើញចឹងអត់បាទបើប្រៀបធៀបទៅស្រុកដទៃផ្សេងទៀតបាទហើយរឿងនេះវាអត់ចម្លែកទេគេថាអូចម្លែកមានអីចម្លែកបើនៅក្នុងព្រះគម្ពីរព្រះអង្គឲ្យមានស្ថាប័នពីរស្ថាប័នស្ដេចហើយស្ថាប័នសង្ឃបាទហើយសំបីតែម៉េចសំបីតែរោគឃ្លុងព្រះមិនបានឲ្យសិទ្ធទៅស្ដេចដើម្បីពិនិត្យណាព្រះឲ្យសិទ្ធទៅសម្ដេចសង្ឃដើម្បីពិនិត្យអាមែនតើរោគឃ្លុង symbolic អំពីអីជំងឺខាងវិញ្ញាណអាមែនបាទអញ្ចឹងព្រះបង្កើតរដ្ឋាភិបាលដែលតំណាងឲ្យស្ថាប័នស្ដេចដើម្បីដឹកនាំរៀបចំផែនការអភិវឌ្ឍយើងទាំងអស់គ្នាបាទជាសង្ឃលួងជាសាដល់ជាកេអកគឺជាមនុស្សនៅក្នុងស្ថាប័នរបស់សង្ឃដែលយើងត្រូវពិនិត្យរោគឃ្លុងស្រុកហ្នឹងកើតឃ្លុងអីខ្លះទៅលុនតួទៅសារភាពបាបផ្ដាច់ចំណងវិញ្ញាណបរាសាហើយព្យាបាលអាណាត្រូវញែកអាណាត្រូវទទួលចូលក្នុងស្រុកពីព្រោះឃ្លុងធ្វើម៉េចបាទពិនិត្យមើលរោគទី1បាទពិនិត្យរោគវិនិច្ឆ័យទើបធ្វើការអនុម័តថាឯងត្រូវចេញពីសហគមន៍ឬណែចូលក្នុងសហគមន៍អាមែនអានឹងហើយជាទួនាទីរបស់ខ្ញុំនៅលោកអ្នកបងប្អូនបាទយើងអត់ទៅយកប្រៀបលើរដ្ឋាភិបាលឬក៏ធ្វើអីដែលខុសនឹងព្រះគម្ពីរទេព្រោះព្រះគម្ពីរវានៅតែនឹងហើយបាទអាមែនបាទហើយពេលខ្លះអរិយវាលេងសើចមួយខ្ញុំដែរតែខំប្រឹងណាហេតុទីថាឲ្យសេដ្ឋកិច្ចបាទតែវាមហោចូលកប៉ៅហើយប៉ុណ្ណឹងសុំឲ្យសេដ្ឋកិច្ច$600,000 លានតែវាអត់ចូលផ្ទះហើយប៉ុណ្ណឹងបាទពេលខ្លះវានិយាយប្រាប់យើងចឹងខ្ញុំថាអញមិនខ្វល់ណាតែចូលសេដ្ឋកិច្ចអញគេចូលផ្ទះអញហ៎បាទតាប្រជាជនពលរដ្ឋអញធូរអញក៏ធូរដែរបាទពេលខ្លះអរិយយើងត្រូវពេលខ្លះអរិយចោលសំណួរមួយមកឲ្យយើងត្រូវដោះឲ្យរួចបើមិនចឹងទេយើងថាខ្ញុំមិនដឹងអធិដ្ឋានទៅអីផងអត់ចូលមកអញផងពួកបាទប្រជាសុំឲ្យទេសចរ70 លាននាក់ទេអញមានបានបើកហាងផ្ទះសំណាក់ពីកាលវិញបាទ70 លាននាក់អញបើកផ្ទះដេកទៅពេលអញដើរលេងណាវាពេលហើយវាចោលអញ្ចឹងប្រាប់យើងត្រូវយល់យើងតំណាងឲ្យឋានសួគ៌បាទអញ្ចឹងផែនដីនេះក៏ជាអាណាចក្ររបស់យើងដែរតែអាណាចក្រសមោលដែលយើងត្រូវតែមើលយើងត្រូវគ្រប់គ្រងហើយសប្តាហ៍ថ្ងៃហ្នឹងយើងប្រើសិទ្ធិប្រើអំណាចរៀនអភិវឌ្ឍដើម្បីអីគេអនុវត្តសិទ្ធិអំណាចយើងសម្រាប់ការគ្រប់គ្រងនៅខាងវិញ្ញាណនៅពេលអនាគតតែមកដល់យើងត្រូវយល់អញ្ចឹងកុំមើលឃើញខ្លួនឯងតូចពេកខ្ញុំមិនដែលមើលឃើញខ្លួនឯងតូចទេតោះខ្ញុំមើលឃើញខ្លួនខ្ញុំប៉ិនយុរដ្ឋមន្ត្រីហេតុអីពីព្រោះនៅពេលដែលយើងមើលឃើញថាខ្លួនយើងបាទត្រូវបានព្រះដាក់នៅក្នុងសិទ្ធិអំណាចមួយយ៉ាងធំយើងមានកម្លាំងនឹងធ្វើបាទយើងមានកម្លាំងនឹងស្រែកយើងមានកម្លាំងនឹងការពារយើងមានកម្លាំងនឹងคุ้មគ្រងយើងមានកម្លាំងនឹងទីមទាមានអ្នកណាម្នាក់ក្នុងចំណោមបងប្អូនទាំងអស់គ្នាដែលតូចទេអត់ទេព្រះអង្គថា you are minister of Christ គ្រប់គ្នាសុទ្ធតែជារដ្ឋមន្ត្រីគ្រប់គ្នាសុទ្ធតែជាបាទមន្ត្រីជាន់ខ្ពស់របស់ផងព្រះមានអ្នកណាមួយបាទចកាច់ចកៅអត់មានទេបងប្អូនខ្លួនឯងទេមើលឃើញខ្លួនឯងព្រះអត់បានមើលឃើញចឹងទេអាមែនបាទមើលឃើញខ្លួនឯងធំប៉ុន្តែកុំដើរពើងទ្រូងយ៉ាក់គេខោអាមែនមើលឲ្យតាធំក្នុងវិញ្ញាណទៅបានហើយមិនបាច់អត់ចាំបាច់ទេ proud inside of you បាទ5ការតម40ថ្ងៃសម្រាប់បេសកកម្មធំឧមាយើងចង់របត់អីមួយបាទអាហ្នឹងគឺយើងត្រូវដូចអីគេបាទជីកទលេវិបលៀនយន្តហោះប្រេជីហ្វូណនផ្លូវលបឿនលឿនបាទ GDP កម្ពុជាទេសចរកូតាបងប្អូនឃើញរឿងថ្មីមួយដែលយើងបានយើងអត់ដែលដឹងទេថាអា deadline ទីបំផុត 10% ពីព្រោះពេលដែលយើងទៀមទាហ្នឹងគឺអត់អាមេរិកខាងអត់ប្រកាសទេតែយើងទៀមទា 10% បាទហើយពេលដែលយើងទៀមទាខ្ញុំជឿថាអ្នកដទៃគេលឺសម្រាប់រដ្ឋាភិបាលក៏ពិបាកនឹងជឿយើងដែរហេតុអីបើយើងកំណត់ deadline ប៉ុណ្ណឹងតែទីបញ្ចប់ក្នុងអាស៊ីទាំងមូលមានតែ4ប្រទេសទេណា3អ៊ីស្លាមបេងក្លាដេសម៉ាឡេឥណ្ឌូហើយនឹងយើង
មែនបាទតែព្រះអត់មានឲ្យយើងចាប់ homework ទេហេតុអីបង់ឡាដេសប្រជាជនច្រើនជាងពលកម្មថោកម៉ាឡេប្រជាជនច្រើនជាងហើយ high technology អញ្ចឹងគេមានអីគេមានធនធានដើមបាទគេមាន raw material ច្រើនជាងយើងឥណ្ឌូនេស៊ីប្រទេសធំហើយគេកូតាប៉ុនយើងអញ្ចឹងបងទុក homework ឲ្យយើងទៅធ្វើម៉េចដើម្បីឲ្យគេឲ្យយើងកូតាកបាស់ហើយកូតាវាជាអ្នកភ័ណ្ឌបាទតទៅមុខទៀតអានេះគឺជាអ្វីដែលយើងទៀមទាដើម្បីយើងទៀមទាព្រះស្ដាប់យើងតាហើយរឿងមួយនេះបើបងប្អូនគិតខាងសាច់ឈាម impossible ពីព្រោះអីគេមិនបានឯងសិតសង្ដាប៉ុណ្ណឹងខ្ញុំក៏មិនដឹងដែរព្រោះព្រះប្រាប់ថា 10% ខ្ញុំទា 10% ព្រោះបងប្រាប់ប៉ុណ្ណឹងហើយយើងទា9ចុះមិនក៏បើទា9%ព្រោះព្រះឲ្យទា10ទា9មិនកើតបើសង្ដាគេអាទាបំផុតគឺ10ហ្នឹងឯងមុនពេល Donald Trump បាទអ្នកខ្លះគេឲ្យរួចពន្ធគេអត់មានកំណត់ស្តង់ដារតែ Donald Trump ថាទៅរួចពន្ធមិនក៏ដោយក៏ត្រូវតែ 10% ដែរអា low deadline បាទក៏ប៉ុន្តែយើងទៀមទាលោកអ្នកបងប្អូនឃើញហេតុការណ៍នឹងកើតឡើងបាទហើយយើងឃើញយ៉ាងម៉េចដែរបាទឯកឧត្តមអ៊ុំពំរីរដ្ឋមន្ត្រីខាងរ៉ាញ់វត្ថុគាត់ថាសេដ្ឋកិច្ចខ្មែរ 4% ខ្ញុំថាអត់យោបាទខាងលោកជំទាវខាងទេសាភិបាលធនាគារថា3.9 ខ្ញុំក៏អត់យកខ្ញុំដឹងប្រហែលភាគរយខ្ញុំដឹងថាខ្ញុំទាតបាន 600,000 លាន 600,000 លានប៉ុណ្ណាណាប៉ុនសេដ្ឋកិច្ចថៃប៉ុនសេដ្ឋកិច្ចវៀតណាមបច្ចុប្បន្នក្នុងពេលដែលមួយជាង100លានមួយជាង70លានបើយើងមានតែ18លានហើយយើងមាន 6,000 លានបាទសេដ្ឋកិច្ចយើងធំទី2បន្ទាប់ពីសិង្ហបុរីបាទអញ្ចឹងនៅពេលដែលរដ្ឋាភិបាលមានលុយរដ្ឋាភិបាលធ្វើអីក៏បានសប្តាហ៍ថ្ងៃបងប្អូនអ្នកខ្លះឲ្យយោបល់នៅក្នុងអ៊ីនធឺណិតបើខ្មែរមានមាសជាង10ថនមិនក៏មិនលក់ទិញអាវុធអ្នកឯងទៅរៀនពីរបៀបដឹកនាំរដ្ឋាភិបាលពីកាលមកប្រកបរដ្ឋាភិបាលហ្នឹងលុយហ្នឹងគឺជាលុយ asset ប៉ះវាអត់បានទេបើមិនអញ្ចឹងពេលដែលយើងទៅខ្ចីលុយគេ100លានបាទតោះតែយើងអត់បើយើងអត់មានលុយហ្នឹងក៏គេអត់ឲ្យដែរមានរឿងជាច្រើនទៀតហើយគេខំប្រឹងដើម្បីតម្កល់លុយជាតិដោយអាមេរិកកាំងមានរហូតដល់ប្រមាណមានរហូតដល់7-8 ពាន់តោនបាទអាល្លឺម៉ង់ជិត400តោនបាទរុស្ស៊ីប្រហែលគ្នាចិនក៏ប្រហែលគ្នាបាទហេតុអីពីព្រោះអានឹងវាជាបង្ហាញប្រាប់ថាសេដ្ឋកិច្ចគេរឹងមាំមិនមានអាងតែមានលួចចាយមិនកើតឃើញទេបាទហើយទឹកដីយើងតាំងពីក្រោយពីបារាំងមកសម្ដេចតាសល់ទុកឲ្យ14តោននៅស្វីសពេលដែលយើងត្រូវគ្នាមកគេឲ្យមកវិញក៏ប៉ុន្តែរដ្ឋាភិបាលនៅពេលបច្ចុប្បន្នសំបានលឺនឹងទៅទៀតបាទហើយអញ្ចឹងបានយើងអធិដ្ឋានខ្ញុំនឹកឃើញពេលដែលខ្ញុំអធិដ្ឋានពីរឿងធម្មជាតិព្រះអង្គប្រាប់ម៉ូសេថាគ្រប់ទាំងភ្នំរបស់ឯងសិតតែមានរ៉ែខ្ញុំថាអានឹងខ្ញុំត្រូវទៀមទាបើព្រះអង្គឲ្យអ៊ីស្រាអែលឲ្យដែរមកចឹងហើយបាននោះជាហេតុផលដែលខ្ញុំប្រកាសប្រាប់ថាម៉េចគ្រប់ទាំងភ្នំស្រុកខ្មែរសិតតែមានរ៉ែបាទពីព្រោះរ៉ែវានៅក្នុងភ្នំឥឡូវនេះដែលតាមយើងមើលមិនថាហ្គាសមិនថាប្រេងស្រុកខ្មែរមិនអន់ជាងស្រុកណាទេតែគ្រាន់តែយើងអត់ទាន់មានការអភិវឌ្ឍឥឡូវនេះយើងឃើញបដាហើយអញ្ចឹងបើគ្រាន់តែយើងជីកបានរបស់ធម្មជាតិទាំងអស់ហ្នឹងហើយយកមកធ្វើជាដើមទុនបង្កើនសេដ្ឋកិច្ចវាក៏ជាផ្នែកមួយដែរបាទបងប្អូនរស់ក្នុងសម័យកាលនេះបងប្អូនយល់ទាំងពីខាងវិញ្ញាណបងប្អូននៅក្នុងវិទ្យាសាស្ត្រឲ្យបងប្អូនបាទជាពេលដែលបងប្អូនឃើញប្រទេសជាតិបងប្អូនចាប់ផ្ដើមរីកចម្រើនសប្បាយអត់យើងបាទខ្ញុំសប្បាយនឹងទៀមទាដោយរដ្ឋាភិបាលសប្បាយឃើញប្រទេសអភិវឌ្ឍសប្បាយឃើញសេដ្ឋកិច្ចអភិវឌ្ឍខ្ញុំសប្បាយឃើញដូចគ្នាសប្បាយឃើញស្រុកទេសខ្ញុំសប្បាយបាទអញ្ចឹងនេះគឺជាការពិតហើយយើងបើអត់បើបងប្អូនគ្មានមហិច្ឆតានឹងអស័ក្តិសមធ្វើរិះព្រះទេវាមិនមែនជារឿងបងប្អូនទេតែរឿងជាតិបាទហើយបើបងប្អូនអត់មានមោទនភាពនឹងជាតិដែលបងប្អូនឲ្យកើតនឹងបាទយ៉ាងម៉េចបងប្អូនក៏អត់គួរមានមោទនភាពទៅឋានសួគ៌ដែរហើយដំណឹងអាក្រក់នោះសម្រាប់អ្នកដែលស្អប់ខ្មែរនេះខ្ញុំប្រាប់បាទទូទៅឋានសួគ៌អ្នកនៅតែជាខ្មែរដែរអត់ដូរទៅជាអមេរិកកាំងកើតទេពីព្រោះអ្នកកើតមកជាជនជាតិហ្នឹងហើយរាជ 1000 ឆ្នាំក៏នៅតែមានខ្មែរឋានសួគ៌ទី2ថ្មីក៏នៅតែមានខ្មែរដែរគ្មានបារាំងមកបាទបារាំងឯនៅតែបារាំងយើងនៅតែខ្មែរចឹងឯង
បាទគ្រាន់តែជាពួកបរិសុទ្ធដែលមានសិទ្ធិមានអំណាចស្មើគ្នាក៏ប៉ុន្តែគ្រប់ជាតិសាសន៍ទាំងអស់នៅតែមានសូម្បីតែផ្ទៃមេឃថ្មីផែនដីថ្មីអាមែនកុំឲ្យគិតថាម៉េចពីព្រោះព្រះខ្ញុំបានប្រាប់ថានគររបស់ព្រះខុសពីនគរអរិយមិនថានៅក្នុងពេលណាកលៈទេសៈណានគរព្រះគឺប្រៀបដូចដុំថ្មអញ្ចឹងអត់ដែលមានម្ដុំណាដូចគ្នាទេឬប្រៀបដូចខ្សាច់នៅមាត់សមុទ្រគ្មានក្របណាដូចគ្នាទេក៏ដូចជាសក់ក្បាលលោកអ្នកបងប្អូនក៏គ្មានមាត់សរសៃណាដូចគ្នាដែរបាទប៉ុន្តែបើនគរអរិយបើថាបើដុំអត់គឺអត់ទាំងអស់ហើយបាទតាំងពីរូបរាងពណ៌សម្បុរតាំងពីទងន់អញ្ចឹងច្បាស់ណាស់ព្រះមិនមែនបង្កើតរាជព្រះអង្គឲ្យធ្វើដុំថ្មតែលើផែនដីទេរាជ 1000 ឆ្នាំក៏នៅតែរក្សាគោលការណ៍ហ្នឹងគឺដុំថ្មគ្រប់គ្នាគឺ unique ដាច់ដោយឡែកពីគ្នារៀងខ្លួនបាទក្រុងយេរូសាឡិមថ្មីក៏ដូចតែគ្នាដែរអាមែនអាណាចក្រដុំថ្មបាទអាណាចក្រមួយដែលក្នុងគ្រប់អ្វីទាំងអស់គឺមានតែមួយអត់មានពីរអាមែនបាទទីអត់ស្ដាប់ពាក្យខ្ញុំយល់ពីរឿងអាណាចក្រដុំថ្មណាបាទព្រះអង្គបង្កើតយើងមក uniqueness គឺឯកតបុគ្គលស្អីក៏ uniqueness ដែរបាទបងប្អូនរាប់តាំងពីសក់ក្បាលបងប្អូន DNA បងប្អូនបាទកៅភ្នែកបងប្អូនកញ្ចៅដៃបងប្អូនបាទហើយកញ្ចៅដៃនេះកុំព្យាយាមទៅទីខាងបងប្អូនមិនចូលចិត្តកញ្ចៅដៃនឹងបងប្អូនឆ្កៀលវាចេញបាត់អាស្បែកនឹងស្បែកថ្មីដុសមកកញ្ចៅនឹងមកដែរពីព្រោះវាមកពីក្នុងវាជាអត្តសញ្ញាណអាមែនបាទអញ្ចឹងការតម40ថ្ងៃមានពីណាមានម៉ូសេបាទគាត់តម40ថ្ងៃដើម្បីអីគេបាទគឺជារបត់មួយធំដែលគាត់ត្រូវទទួលក្រឹតវិន័យទទួលក្បួនខ្នាតទទួលព្រះបន្ទូលពីព្រះជាអម្ចាស់បាទមកដើម្បីគេបាទផ្លាស់ប្ដូរគុលសម្ព័ន្ធមួយឲ្យទៅជាប្រជាជាតិមួយដែលមានច្បាប់ទម្លាប់ត្រឹមត្រូវបាទអេលីយ៉ាយ៉ាងម៉េចដែរដោយសារការតម40ថ្ងៃនឹងឯងបាទគាត់ធ្វើឲ្យគាត់មានកម្លាំងអាចដើរបាទពេញ40យប់40ថ្ងៃត្រង់ភ្នំព្រះជាម្ចាស់បាទព្រះយេស៊ូវដោយសារការតម40ថ្ងៃហ្នឹងបាទព្រះអង្គមានកម្លាំងដើម្បីសម្រេចពន្ធកិច្ច3ឆ្នាំកន្លះបាទតាមគម្រោងការដែលព្រះវរបិតាបានចាត់បញ្ជូនមកសំបីតែព្រះយេស៊ូវក៏តមចុះលោកអ្នកបងប្អូនហើយនឹងខ្ញុំជាស្អីកតិចមនុស្សសោះហ្នឹងអាមែនបាទអញ្ចឹងតើគ្រីស្ទបរិស័ទដែលចូលចិត្តការអធិដ្ឋានតមប្រធានបទទី4ណាតើគ្រីស្ទបរិស័ទដែលចូលចិត្តការអធិដ្ឋានតមនិងគ្រីស្ទបរិស័ទដែលមិនចូលចិត្តអធិដ្ឋានតមមានលក្ខណៈខុសគ្នាយ៉ាងម៉េចនេះ research បែបវិទ្យាសាស្ត្រម្ដងបាទទាំង theology ទាំងផ្នែក psychology ទាំងផ្នែកចិត្តសាស្ត្របាទហើយនេះជាហេតុផលបាទតាមការសិក្សាបែបចិត្តសាស្ត្របាទសង្គមវិទ្យានិងទម្លាប់បាទខាងវិញ្ញាណបានបង្ហាញគ្រីស្ទបរិស័ទដែលចូលចិត្តអធិដ្ឋានតមហាទៀងទាត់និងគ្រីស្ទបរិស័ទដែលមិនចូលចិត្តក្នុងការអធិដ្ឋានតមហាសោះមានលក្ខណៈខុសគ្នាយ៉ាងច្បាស់ទៅលើផ្នែកសំខាន់4យ៉ាងបាទ1ភាពខុសគ្នាគឺភាពបាទម្ចាស់ការលើខ្លួនឯងនិងការគ្រប់គ្រងអារម្មណ៍អញ្ចឹងប្រធានបទតែមួយហ្នឹងគឺរវាងអ្នកបាទអ្នកចូលចិត្តតមនិងអ្នកអត់ចូលចិត្តតមបាទ self control ហើយនិង discipline បាទអ្នកចូលចិត្តតមបាទអ្នកដែលតែងតែតមអាហារការសិក្សាបែបចិត្តសាស្ត្រវិទ្យាបង្ហាញថាការហ្វឹកហាត់បង្អត់អាហារដោយស្ម័គ្រចិត្តដើម្បីគោលបំណងខាងវិញ្ញាណជួយពង្រឹងសាច់ដុំនៃឆន្ទៈ will power តមអាហារការអ្នកតមអាហារជាទៀងទាត់មានសមត្ថភាពខ្ពស់ក្នុងការគ្រប់គ្រងបំណងប្រាថ្នាសាច់ឈាម cell បាទ regulation បាទអញ្ចឹងកណាចង់បានអីមួយបាទយើងមិនមែនបដោយអារម្មណ៍ទេបាទមានភាពអត់ធ្មត់ខ្ពស់ចំពោះសម្ពាធងាយដកឃ្លាពីញៀនបាទដូចជាការប្រើប្រាស់បណ្ដាញសង្គមការញ៉ាំតាមអារម្មណ៍ឬក៏ការទម្លាប់អាក្រក់ជាដើមអញ្ចឹងគេមានកម្លាំងឥឡូវក្នុងរឿងដដែលហ្នឹងអ្នកដែលអត់ចូលចិត្តតមបាទនេះមិនមែនការយល់ឃើញខ្ញុំទេណាការសិក្សាបែបវិទ្យាសាស្ត្រច្រើនតែមានការពិបាកជាងក្នុងការទប់ទល់នឹងបំណងប្រាថ្នាភ្លាមបាទហើយងាយបណ្ដោយខ្លួនទៅតាមអារម្មណ៍បាទឬបរិយាកាសនៅជុំវិញពេលជួបការលបួងអញ្ចឹងបងប្អូនស៊ីអារម្មណ៍គួរតែជួយចិត្តតមណាបាទ2ជំរឿនៃជីវិតអធិដ្ឋាននិងភាពភ្ញាក់រលឹកខាងវិញ្ញាណបាទ spiritual
sensitivity and focus អ្នកដែលតែងតែចូលចិត្តតមតាមការសិក្សាស្រាវជ្រាវលើទម្លាប់ខាងសាសនាការតមអាហារអមដោយការអធិដ្ឋានជួយបង្កើតចំណុចផ្ដោតអារម្មណ៍ជាក់លាក់នៅពេលពោះទទេស្មារតីរបស់គេកាន់តែភ្ញាក់រលឹកបាទធ្វើឲ្យជីវិតអធិដ្ឋានមានភាពស៊ីជម្រៅចិត្តស្ងប់ល្អនិងមានអារម្មណ៍ចិត្តស្និទ្ធជាពិសេសជាមួយព្រះពួកគេច្រើនតែមានសមត្ថភាពក្នុងការស្ដាប់និងទទួលដឹងខាងវិញ្ញាណច្បាស់លាស់ជាងមុនបាទអញ្ចឹងធ្វើឲ្យយើងងាយក្នុងការទទួលព្រះបន្ទូលព្រះអ្នកមិនចូលចិត្តជីវិតអធិដ្ឋានរបស់ពួកគេច្រើនតែផ្អែកលើទម្លាប់ប្រចាំថ្ងៃអាស្រ័យលើអារម្មណ៍ទោះបីជាពួកគេមានជំនឿរឹងមាំលើព្រះក៏ដោយប៉ុន្តែការអធិដ្ឋានរបស់ពួកគេពេលខ្លះអាចប្រឈមនឹងការបំបែរអារម្មណ៍ពីតម្រូវការនិងជីវិតប្រចាំថ្ងៃច្រើនជាងអូខេចំណុចហេតុផលទី3អិរិយាបថនៃភាពបន្ទាបខ្លួននិងការប្រកាសណាបាទអាស្រ័យលើព្រះបាទ humility and dependence បាទអញ្ចឹងនៅក្នុងប្រធានបទមួយហ្នឹងអ្នកដែលចូលចិត្តអធិដ្ឋានតមគឺជាសកម្មភាពរាងកាយដែលរំលឹកមនុស្សថាខ្លួនឯងទន់ខ្សោយត្រូវពឹងផ្អែកលើព្រះជាម្ចាស់ជាចាំបាច់តាមទិន្នន័យស្រាវជ្រាវគ្រីស្ទបរិស័ទដែលតមអាហារទៀងទាត់ច្រើនតែមានចិត្តបន្ទាបខ្លួនមានការយល់ចិត្តអ្នកដទៃនិងងាយទទួលបាទស្គាល់កំហុសឬការប្រែចិត្តព្រោះពួកគេទម្លាប់រំលាយភាពអញ្ញយមរបស់ខ្លួនជាញឹកញាប់ឬជាប្រចាំអ្នកមិនចូលចិត្តអាចប្រឈមនឹងគ្រោះថ្នាក់នៃការរស់នៅដោយពឹងផ្អែកលើសមត្ថភាពខ្លួនឯងបាទយុទ្ធសាស្ត្រឬកម្លាំងផ្ទាល់ខ្លួនច្រើនជាងបាទដោយពឹងផ្អែកបាទដោយមិនដឹងខ្លួនហើយភាពស៊ីជម្រៅនៃការស្វែងរកព្រះក្នុងគ្រាអាសន្នអាចមានកម្រិតទាបជាងបាទដោយសារយើងអត់ទម្លាប់ហ្វឹកហាត់ខាងវិញ្ញាណអញ្ចឹងហើយយើងបាទយ៉ាងម៉េចបាទយើងពឹងផ្អែកលើតែចំណេះផ្ទាល់ខ្លួនសុខភាពផ្លូវចិត្តចំណុចសំខាន់ទី4និងកម្លាំងចិត្តក្នុងគ្រាអាសន្នបាទអ្នកដែលចូលចិត្តតមការស្រាវជ្រាវបង្ហាញថាពួកគេមានភាពធន់និងកម្លាំងចិត្តស្ទុះងើបឡើងវិញបាទខ្ពស់នៅពេលជួបវិបត្តិធ្ងន់ធ្ងរដោយសារពួកគេធ្លាប់ហាត់ឆ្លងកាត់ការអត់ឃ្លាននិងភាពមិនស្រួលរួចមកហើយពួកគេមិនងាយស្លន់ស្លោមិនងាយបាត់បង់ក្តីសង្ឃឹមឡើយពេលជួបលំបាកក្នុងជីវិតបាទអ្នកដែលអត់ចូលចិត្តតមនៅពេលជួបវិបត្តិធ្ងន់ធ្ងរភ្លាមពួកគេងាយរំភើបងាយរំជើបរំជួលផ្លូវចិត្តជួបការលំបាកក្នុងការគៀងគរកម្លាំងចិត្តខាងវិញ្ញាណដើម្បីតស៊ូនឹងឧបសគ្គបាទអញ្ចឹងហេតុផលខ្ញុំឲ្យដល់ទៅ4ប្រធានបទថ្ងៃនេះបាទហេតុអីបានខ្ញុំឲ្យទី1ខ្ញុំទទួលតាំងពីអាទិត្យមុនដែលព្រះឲ្យខ្ញុំអធិប្បាយរឿងហ្នឹងទី2យើងនៅសល់តែប្រហែលថ្ងៃទៀតដល់ថ្ងៃបើកតមហើយអញ្ចឹងនេះជាថ្ងៃអធិដ្ឋានតមចាប់ផ្ដើមនៅក្នុងខែនេះថ្ងៃ14ថ្ងៃនេះប៉ុន្មានហើយថ្ងៃនេះ9នៅសល់មួយថ្ងៃទៀតបាទ5ថ្ងៃទៀតបាទយើងចាប់ផ្ដើមនៅម៉ោង6ព្រឹកហើយយើងចាប់តមទៅវិញនៅខែ1ទៀតគឺកញ្ញាបាទគឺនៅថ្ងៃ21ម៉ោង6ល្ងាចបាទរហូតដល់ថ្ងៃនេះអ្នកតមមាន289អ្នកដែលចុះឈ្មោះតមហើយយើងនៅតែទទួលបន្តរហូតអញ្ចឹងបាទបងប្អូនស៊ូខ្លួនឯងគ្មានការបង្ខំទេបងប្អូនទី1បងប្អូនតមឬមិនតមជាសិទ្ធិបងប្អូនខ្ញុំគ្រាន់តែប្រាប់ពីមូលហេតុបាទក៏ប៉ុន្តែបើធ្វើជាគ្រីស្ទបរិស័ទចេះតែមកបាទ promotion ប្រធានសួរម្ដងហួសទៅ2ដងហួសទៅអស់ promotion ទិញពេញថ្លៃហើយខ្ញុំរាប់ការតមជា promotion បាទជាពេល discount បាទរបស់ឋានសួគ៌បាទហើយនៅពេលបងប្អូនអត់ទិញពេល discount ទេចាំទិញពេញថ្លៃនឹងជារឿងផ្សេងអាមែនបាទទី2ប្រទេសជាតិអ្នកត្រូវការអ្នកដើម្បីលើកសម្លេងទៅឋានសួគ៌អធិដ្ឋានការពារបាទយើងអធិដ្ឋានដាច់ក្បាលចោលដើម្បីប្រឆាំងជាមួយនឹង El Nino បាទយើងអធិដ្ឋាន support ផ្នែកសេដ្ឋកិច្ចយើងអធិដ្ឋាន
បាទផ្នែកខាងអីគេ support ផ្នែកការកែប្រែគ្រប់ក្រសួងមន្ទីរបាទជាពិសេសប្រឆាំងជាមួយនឹងការទន្ទ្រានព្រៃការបាទកាប់បំផ្លាញព្រៃឈើបាទការសម្អាតបរិស្ថានបាទផ្សេងទៀតសិតពីព្រោះវាជាប្រទេសរបស់យើងបាទបើយើងឥឡូវនេះផែនដីនេះជារបស់ព្រះអ្នកតំណាងឲ្យព្រះអ្នកនៅព្រះអង្គត្រូវបកគលផែនដីនឹងឲ្យអ្នកមើលហើយបើអ្នកមិនអើពើមើលមិនឃើញស្អីបាទហើយសូមចងចាំព្រះស្ដាប់ការអធិដ្ឋានរបស់អ្នកបាទហើយអ្នកត្រូវធ្វើគំរូល្អក្នុងគ្រប់ការទាំងអស់តិចឃើញគេជិះម៉ូតូបច្រាស់ជិះបច្រាស់ដែរឃើញគេស្ដោះទឹកមាត់ទៅស្ដោះទឹកមាត់ដែរគេបោះសម្រាមចោលបោះសម្រាមដែរអ្នកជាអីគេបាទអ្នកជាភ្នាក់ងារបរិស្ថានដែលត្រូវទទួលខុសត្រូវបាទអ្នកទៅអធិដ្ឋានឲ្យគេឈប់បោះសម្រាមចោលវិញបើអ្នកបោះចោលទៅពីបាទបត់ដៃបត់ជើងទៅពីពីអធិដ្ឋានរបស់យើងមិនមែនចេញពីការពុតបត់ទេចាប់ផ្ដើមផ្លាស់ប្រែពីខ្លួនយើងទៅអាមែនបាទចងចាំនគរនេះព្រះរំដោះមកហើយព្រះអង្គឲ្យមកខ្មែរហើយអ្នកនឹងឲ្យតំណាងឲ្យខ្មែរព្រោះអ្នកជឿព្រះបាទអញ្ចឹងបើអ្នកមិនរំដោះហើយអ្នកមិនសម្អាតអ្នកមិនលាងអ្នកមិនដោះខាត់វាតើអ្នករងចាំឲ្យអ្នកណាជាអ្នកលាងហើយដោះខាត់ឥឡូវនេះក្របចូលឡើងចូលទៅចំពោះព្រះបាទហើយឆ្លើយតបនៅចំពោះព្រះផ្ទាល់ខ្លួនបាទមិញពេលខ្ញុំបិទទៅឃើញលើក Donald Trump លើកដៃចេះមានន័យថាគាត់យល់ព្រមដែរលទ្ធិថា